នេះជាឋានៈ CAD CAD គឺអក្សរ CAD សម្រាប់ computer aided design បានន័យថាយើងអាច design អ្វីៗក្នុង computer ឬហើយឲ្យវាធ្វើកិច្ចការយើងកាលពីចំនួនដើមពួកវិស្វករ design អ្វីៗលើកដាសសៀវភៅក៏មិនដែរដល់ចំនួនឥឡូវគឺប្រើ computer ទាំងអស់ដូចបើយើងចង់ design ឡានយើងត្រូវការដឹងថាឡានហ្នឹងពេលបុកទៅវាគ្រោះថ្នាក់អ្វីឬអត់ដូច្នេះយើងអាចឲ្យ computer ជួយពេលយើង design ក្នុង computer ទៅយើងអាចរត់ simulation ដូចអ្នកទាំងអស់គ្នាកំពុងឃើញនេះយើងអាចប្រើ tablet ហើយសម្ភារៈអស់នេះវាមិនជាការចាំបាច់ទេដូចជា tablet ដែរអ្នកទាំងអស់គ្នាមើលឃើញនេះគ្រាន់តែវាងាយស្រួលយើងពេលយើង design ហើយអាចប្រើរៀមមួយក៏បានរៀមពីរក៏បានយើងចង់ប្រវល់វាមើលពីឆ្វេងពីស្ដាំអីវាងាយស្រួលហើយយើងប្រើរៀមពីរដូចទូរស័ព្ទដែរចង់ zoom ចូល zoom ចេញវា zoom ចូល zoom ចេញហើយយើងចង់អូសយើងប្រើរៀមពីរអូសទៅឆ្វេងអូសទៅស្ដាំអូសទៅលើអូសទៅក្រោមហើយអា tablet នេះវាទៅតាម model ទេហើយនឹងក្រុមហ៊ុនចំពោះអាក្រុមហ៊ុនមួយនេះវាក្រុមហ៊ុនចាស់ទៅហើយពួកវិស្វករឧស្សាហ៍ប្រើដូចនេះអា program ទំនើបទំនើបដែរសម្រាប់ design អីអស់នេះវាគ្រប់ត្រូលទៅហើយយើងមិនបាច់ set up អីញ៉ៃញ៉ៃទេដោតខ្សែទៅប្រើការកៅតែម្ដង tablet នេះវាផ្ដល់ទាំងបិចឲ្យយើងទៅទៀតហាក់បិចរបស់វានេះវាអត់ប្រើថ្មថ្មអីទេដូច្នេះវាអត់ចេះអស់ហើយជាពិសេសនៅពេលយើង design បងប្អូនអរគុណធ្លាប់គូអ្វីៗក្នុង computer ដឹងស្រាប់ហើយពេលយើងប្រើអាកដោនោះវាពិបាកអស់នេះពេលយើងប្រើកដោនេះវាពិបាកយើងគូបន្ទាត់គូអាបន្ទាត់នឹងគូមិនត្រង់ទៅទៀតពួកយើងធ្លាប់តែសរសេរហើយនឹងគូប្រើខ្មៅដៃវាងាយស្រួលបញ្ជាជាងមកសំភារៈមួយទៀតដែលល្អសម្រាប់យើងប្រើគឺអា trackball នេះអានេះវាខុសប្លែកពីកដោដោយសារបើយើងប្រើកដោដូចនេះយើងរុញចុះឡើងបើយើងធ្វើកិច្ចការនឹងយូរយើងវាឈឺកដៃអានឹងវាអាចចូលបញ្ហាដល់សុខភាពយើងអា trackball នេះហៅថា trackball វាអាចមករបស់វានេះយើងប្រវល់វាបានពេលបបលចង់ទៅអ្នកទាំងអស់គ្នាឃើញហើយអាកដោខាងឆ្វេងវាដូចអាកដោធម្មតាចឹងវាមានខាងឆ្វេងវាមានខាងស្ដាំហើយវាមានស្អីនេះថែមពីលើទៀតហើយអានេះយើងអាចប្រើរៀមទាំង5ក៏បានដែរឧទាហរណ៍បើយើងចង់បបលតុកនេះអ្នកទាំងអស់គ្នាឃើញនេះហើយយើងវាងាយស្រួលជាងប្រើកដោព្រោះវាអត់រួចដែរអាយតុកនេះអានេះវារូបភាពដែលអ្នកទាំងអស់គ្នាមើលឃើញនេះរូបដូចកាញ់ណយនេះអានេះរចនារបស់យើងចង់ផលិតអ្វីក៏បានដែរហើយរូបកាញ់ណហ្នឹងយើងអាចប្រើរូបថតអ្វីក៏បានដែរហើយនេះវាល្អពិសេសចំពោះអា program ដែលយើងប្រើនេះវាទំនើបទាំងអស់ដូច្នេះយើងបើយើងគិតចាំយើងគូរូបកៃណោនេះណាយើងគូរួចហើយបានមកឆ្លាក់ក្នុងអា program នេះយើងធ្វើអញ្ចឹងក៏បានហើយវាគ្រាន់តែយូរយើងចុះបើយើងថតរូបទៅមកក្រឹបណាយើងថតតែមកក្រឹបហ្នឹងវាចុចមកដល់1វិនាទីផងយើងចប់កិច្ចការហ្នឹងបាត់ហើយអាហ្នឹងវាលឿនយើងយើងគ្រាន់ប្រើ computer ឲ្យវាកាត់ក្តារហ្នឹងឲ្យយើងឬក៏កាត់ដៃកាត់កញ្ចក់អានេះវាឧបករណ៍ទំនើបអញ្ចឹងអាយងសាយោសូមស្វាគមន៍ទស្សនិកជនទាំងអស់ខ្ញុំជាសុខាផ្សាយចេញពីរដ្ឋធានី Phoenix Arizona នៃសហរដ្ឋអាមេរិកថ្ងៃនេះ1/9/2022ឆ្នាំចពុទ្ធសករាជ2562ត្រូវជាថ្ងៃប្រហ័សទី8
ខែវិច្ឆិកាឆ្នាំ2018វីដេអូមួយនេះគឺសម្រាប់ថ្នាក់ខាត101មេរៀនទី1ថ្នាក់នេះគឺយើងសិក្សា design សម្ភារៈហើយនិងវត្ថុផ្សេងផ្សេងដែលប្រើប្រាស់ក្នុងសង្គមដូច្នេះវាជាការចាំបាច់យើងត្រូវការចេះ design ប្រើសម្ភារៈទំនើបកាលពីជំនាន់ដើមគឺពួកវិស្វករប្រើក្រដាសហើយនិងខ្មៅដៃក៏ប៉ុន្តែប្រហែលពី30ឆ្នាំជាងមុនដែលកុំព្យូទ័រមានកំណើតក៏ពួកវិស្វករចាប់ផ្ដើមប្រើកុំព្យូទ័រទៅវិញជាស្ថានភាពថាយើងនឹងសិក្សាកម្មវិធីទំនើប design សម្ភារៈនិងឧបករណ៍ប្រើប្រាស់ក្នុងសង្គមចំពោះទស្សនកិច្ចដែលមើលវីដេអូរបស់ខ្ញុំលើកដំបូងហើយចង់ចេះវិជ្ជាអស់នេះដែរអាចចុះឈ្មោះរៀនខ្ញុំបង្រៀនទៅយកលុយតែម្ដងនេះឯងឲ្យចេះនិយាយហើយនឹងសរសេរអក្សរខ្មែរក្នុងមេរៀនមួយនេះយើងមានលំហាត់4លំហាត់ទី1អ្នកទាំងអស់គ្នា design ឆ្នាំងក្នុងផ្ទះខ្លួនឯងមានឆ្នាំងអ្វីប្រើឆ្នាំងហ្នឹងទៅក៏បានដែរហើយពេល design វាធ្វើដូច maintain អញ្ចឹងចាំការតម្រូវថែមទៀតគ្រូបញ្ចូលក្នុងវេទិកាដូចតែអាវីដេអូនេះគាត់ថាបញ្ចូលត្រុសទេយើងអាចថតរូបឆ្នាំងនឹងពីលើអញ្ចឹងទៅថតវាពីចំហៀងអញ្ចឹងទៅថតទាំងកម្រោបរបស់វាអញ្ចឹងទៅព្រោះអាកម្រោបហ្នឹងវាដាច់ពីឆ្នាំងដូច្នេះអាលំហាត់ទី1យើង design ឆ្នាំងហ្នឹងហើយលំហាត់ទី2យើង design បាន់តែដូច្នេះបើអ្នកទាំងអស់គ្នាមានបាន់តែក្នុងផ្ទះហ្នឹងថតវាពីចំហៀងពីលើថតវាគ្រប់ជ្រុងទៅរួចហើយយកវាមក design អានេះថតពីលើអានេះគម្របថតពីលើហើយនឹងលំហាត់ទី3គឺ design អានេះខ្មែរហៅស្អីគេទេសមយ៉ាសមដូចស្អីសមហ្នឹងផ្ទះខ្លួនឯងមានអាសមមួយណាថតរូបដូចអ្នកទាំងអស់គ្នាឃើញនៅលើកញ្ចក់ហ្នឹងហើយ design វាឲ្យដូចអសមខ្លួនឯងមានហ្នឹងទៅបានន័យថាមិនមែន design ឲ្យដូចអារូបនៅលើកញ្ចក់នេះទេគឺ design ឲ្យដូចសមដែលផ្ទះខ្លួនឯងមានអាហ្នឹងអាទី3ហើយទី4 design កន្ត្រងណាកន្ត្រងពួកផ្ទះខ្មែរសង្ទុះទៅមានស្អីដូចកន្ត្រងប្រហុកឬក៏កន្ត្រងយើងលាងបន្លែលាងអីអស់ហ្នឹងអត់កន្ត្រងអាម៉ាក់អវ័យអាម៉ូដែលអវ័យអាទូចអាធំអីមិនសំខាន់ទេហើយប្រើរបស់របរខ្លួនឯងដែលមានក្នុងផ្ទះហ្នឹងទៅបានន័យថារចនាមិនបាច់ដូចរូបភាពដែលនៅលើកញ្ចក់នេះទេគ្រាន់តែចង់ចាំថាខ្លួនឯងឌីហ្សាញថាមួយណាថតរូបមួយហ្នឹងជាឯកសារដើម្បីពេលផ្ញើលំហាត់មកដាក់វាក្នុង 7C ហ្នឹងទៅអារូបថតធៀបដើមហ្នឹងហើយនឹងអាខ្លួនឯងឌីហ្សាញហ្នឹងហើយចាំនៅក្នុងវេទិកាគ្រូសរសេរបញ្ចូលថែមទៀតនេះអារចនាមួយទៀតប៉ុន្តែឥឡូវយើងបកក្រោយមកអាឆ្នាំងនេះបន្តិចវិញពេលយើងមានឆ្នាំងអញ្ចឹងធម្មតាពេលយើងមើលភ្នែកយើងវាអត់ដឹងទំហំវាប៉ុន្មានហ្នឹងដូច្នេះអ្នកនរគ្នាអាចប្រើបន្ទាត់ចេះទៅបើមានcaliper ដូចយើងពិភាក្សាគ្នាcaliper គឺរូបរាងវាដូចនេះដូច្នេះយើងអាចនេះយើងអាចវាស់វាត្រឹមត្រូវអានេះសក់ក៏វាអាចវាស់បានដែរហើយអាបន្ទាត់យើងធម្មតាដូចធ្វើមកពីឈើអីហ្នឹងវាវាស់មិនសូវទៀងត្រង់ទេក៏ប៉ុន្តែអានេះវាយើងមិនផលិតវត្ថុមែនទេនឹងវាគ្រាន់តែប៊ីប៊ីទៅក៏វាបានដែរដូច្នេះអ្នកទាំងអស់គ្នាប្រាបន្ទាត់ឈើដូចឃើញនៅលើអាកញ្ចក់នេះក៏បានដែរហើយពេលវាស់វាវាស់ទំហំវាអីចឹងទៅដូចអានេះរូបភាពនៅពីលើអញ្ចឹងវាស់យើងចង់ដឹងវាពីអាត្រឹមនេះមកត្រឹមនេះវាទំហំប្រមាណហើយយើងដឹងយើងអាចវាយស្មានអានេះវារៀងវងមូលហើយណាហើយវាមានអាតិចរបស់វាទាំងនេះដូច្នេះឆ្នាំងខ្លួនឯងរចនាយ៉ាងម៉េច design វាចេញចឹងមក
អានេះក្របក្របរបស់វានេះក៏សាច់រឿងតែមួយដែរវាមានមើលពេលយើង design វាពិនិត្យវាមកចត់ឃើញអានេះវារឿងត្រុតអាខ្លាញ់នេះរឿងត្រុតមែនទេវាមិនត្រុតតាមហ្នឹងឯងវាមកត្រុតតាមនេះទៀតហើយវាមកត្រុតតាមនេះទៀតហើយវាមកត្រុតតាមនេះទៀតហើយវាមានអាតិចវាពីលើនេះហើយវាមានដូចស្អីគេវាយនេះមែនទេហើយនឹងអាតិចខាងនោះគឺអានោះតិចជាប់នឹងឆ្នាំងឯងអត់ជាប់ជាមួយក៏រូបឯងអាក៏រូបនេះវាមានតិចរបស់វាផ្សេងហើយដល់ពេលវាស់វាដូចអាបន្ទាត់របស់យើងហ្នឹងយើងវាស់វាដូចយើងវាស់មែនទេអញ្ចឹងអាបន្ទាត់ហ្នឹងយើងដាក់ផ្ដេកអីអញ្ចឹងទៅយើងចង់ដឹងវាដូចអាពីអាដៃទៅនេះមកទៅនេះដៃវាប្រហែលទៅដូច្នេះយើងត្រូវការដឹងប្រវាយរបស់វាហ្នឹងដើម្បីយើង design នៅក្នុង computer ហើយអាពីហ្គេមវាមកតំណែងមកតំណែងប្រហែលទៅដូច្នេះអ្នកនរអគ្នាចង់ចាយមកនេះវាគ្រាន់ជាលំហាត់របស់យើងទេវាមិនត្រូវមិនទេនៅពេលយើងចាប់ផ្ដើម design វត្ថុ maintain អាហ្នឹងចាំយើងសិក្សាចំណុចវាស់វាត្រឹមត្រូវហើយជាពិសេសពួកសិស្សដែលចង់វាស់អាវត្ថុនេះត្រឹមត្រូវបញ្ញា caliper ហ្នឹងទៅអា caliper យើងបានពិភាក្សាគ្នាក្នុងវេទិការួចទៅហើយអូខេនៅវីដេអូមួយនេះយើងនឹងរៀនប្រើ CAD CAD គឺអក្សរ CAD C ហ្នឹងគឺ computer A ហ្នឹងគឺ edit edit ហ្នឹងបកប្រែជាខ្មែរថាជំនួយហើយនឹង D ហ្នឹងគឺ design បានន័យថាយើងប្រើ computer ឲ្យជួយ design យើងចង់ design អ្វីក៏បានដែរក៏ប៉ុន្តែក្នុងថ្នាក់យើងនេះយើងសិក្សា design សំភារៈប្រើប្រាស់ដូចជាទូរស័ព្ទរីម៉ូតឡានម៉ូតូចន្ទោះចង្កៀងចង្ហោឆ្នាំងបាយស្លាបព្រាទូទឹកកកអីអស់ហ្នឹងវាអាចធ្វើបានទាំងអស់អា program ដែលយើងហាត់ប្រើនេះពួកអា CAD នេះវាមានច្រើនយ៉ាងអាខ្លះវាតម្រូវខាងគូប្លង់ផ្ទះអារបស់យើងប្រើនេះមិនមែនតម្រូវខាងគូប្លង់ផ្ទះទេវាតម្រូវសម្រាប់ឧបករណ៍ផ្សេងផ្សេងហើយនៅចំពោះមួយនេះយើងនឹងហាត់ប្រើវាដូចស្អីយើងនឹងយកខ្មៅដៃយើងនឹងហាត់គូខ្មៅដៃដូចស្អីបាទអ្នកទាំងអស់គ្នាសិក្សាឆ្នាំនេះធ្វើតាមវីដេអូនេះទៅហើយខ្លួនឯងមានខ្មៅដៃយកអាណាដែលមានចង់ដែលយើងមានចង់ដូចនេះហើយមានជាវាអញ្ចឹងហើយអាតួខ្លួនវាអញ្ចឹងដូច្នេះបើអត់មានខ្វះដៃទេចេញមួយទៅដើម្បីធ្វើតាមវីដេអូនេះអូខេមុនយើងនឹងចាប់ផ្ដើមគូខ្មៅដៃរបស់យើងតើអ្នកទាំងអស់គ្នាចេះប្រើអា program នេះសិនដូច្នេះចំពោះមួយនេះយើងនឹងសិក្សារៀនគូរៀនបវលរៀនអូសវារៀន zoom ចូល zoom ចេញដើម្បីយើងបញ្ជា program នេះនឹងចេះប្រើវាងាយស្រួលយើងគូពិសេសពេលអ្នកទាំងអស់គ្នាទៅអា program នេះហើយអានេះដូចឲ្យយើងធ្វើលំហាត់ Arduino ដូចតែវាដូចគ្នាអញ្ចឹងពេលយើង sign in អ្នកទាំងអស់គ្នាឃើញដូចនៅលើកញ្ចក់នេះនៅខាងឆ្វេងដៃនេះវាឲ្យឱកាសយើងជ្រើសរើសយកអ្វីយើងចង់បានអាវាដាក់ 3D design នេះរួចហើយចុចអាហ្នឹងរួចហើយមកចុចអាកន្លែងនេះពណ៌ខៀវនេះពីចុចកណ្ដាលទៅវានឹងបង្កើត project ថ្មីឲ្យយើងហើយឥឡូវយើងចុចពេលយើងចុចនៅលើកញ្ចក់វាចេញរូបរាងដូចនេះឬហើយយើងនឹងអូប្រអប់មួយមកនៅខាងស្ដាំដៃនេះអ្នកទាំងអស់គ្នាជ្រើសរើសកន្លែងនេះវាដាក់basic shapes ហ្នឹងអាហ្នឹងវាទម្រង់ធម្មតាព្រោះវាមានអាទម្រង់ខ្លះវាមានរូបរាងផ្កាយរូបរាងស្អីណាច្រើនទៀតយើងចង់បានមួយនេះកុំឲ្យវាបង្ហាញច្រើនពេកពួកបងយើងចេះប្រើអាមេរបស់វាហ្នឹងអាប្របាក់យ៉ាងណាក៏យើងធ្វើវាកើតដែរពិសេសយើងគ្រាន់មកអាប្រអប់ពណ៌ក្រហមនេះចោះឲ្យអូវាមកចាំមករួចហាច់ដកដៃនៅពេលដកដៃអ្នកនរគ្នាឃើញដូចនៅលើកញ្ចក់ហ្នឹងហើយនៅលើអាកន្លែងនេះវាហៅថា work playing
plane จะ say ดูจนหอกอย่าง P L A N E plane นั่นเนี่ยต้องเรียกโดยกระดาษสะเทืออย่างวีวีสัมไปจะให้นะโดยอย่างนี้คืองานปวักคิววีสัมไปจะให้ใช่ป่ะประมาณยุคเนี่ยต้องเรียกกระโดดจะพรมได้ยังคราเสียยังดูกูอักโกรนะกระตันนั้นดูอักโกรอย่างเราไปยังโอ้ทุ่งหอมเนี่ยหมดหน้าเลยนี้ยังหน้าเลยนะยังหน้าเลยอักโกรบางยังไงอักโกรเสียบางยังเนาะกรอนตาจีซาปูกระตันตาซะหาวตาเพลงเพลงนั้นไปเนี่ยต้องเรียกเปลี่ยนเพลงนั้นวิมีในทางอาสไปตรงไหนอาสไปโดยอัดกระโหลกบอกเยอะจังในไปเวียดนามในเลอเพลงบอกเยอะนี่ครับปัจจุบันนี้ไปปอกระหอบอย่างอาหมอกอะไรนี้จองโดปอเวียดกว่าไหนก่อนจะจอดอาปอกหอมนั่งเต๋อปอไวๆแต่เยอะอาปราบปราบบ้านคือเวียดของหางเยอะในเลอทั้งหลายนี้ที่หอไปยังจังมาปอเลื้องยังจอดจะเลื้องนี่มั้งเปียโดตะปอเลื้องไงไปยังจังมาปอใบตองยังจอดจะใบตองนี่เต๋อเปียโดเอาไงพิเศษยังโยกะปอกระหอมมันจ้ะยังจอดจะเลื้องนี่หายหมกโยกะกระหอมนี่ไอ้ลำไปยังบอมบอลเวิร์กเพลงบอกยังเนี่ยว่าเรื่องนี้ยังมือเต๋อวีเดียนประเดี๋ยวใจยังอาจะหมอกังช่วยนี่จอดจะเล็กโบ๊กจอดเล็กบกยังเต้าวิรุณโจเลยนะจดมาดองรุณจิตจดมาดองรุณจิตจดมาดองรุณจิตอันนี้ยังทมเต้าทมเต้าไปยังจดอะไรก่อนนี่วิตีนมาชงายวันนะจดมาดองตีนมาดองตีตีนมาดองตีตีนมาดองตีตีนไอ้บ่าเนี่ยต่อคณีมีนมีนากระดาวทอมนะมีนากระดาวทอมนะใช่เวียนากระดาวคลาบมีนกองใช่ไหมดูใช่อ่ะรุ่นกองนั่งกองนั่งรุ่นตัวมกตือสมาร์นั่งยังซูมโจนะสมาร์นั่งยังซูมใช่สมาร์ยังจอดจะนั่งได้อันนั่งยังมาฮอตมาตำรองอะลิกโบกยังปลากองเบาเย็นนี่ตือวิ่งรุ่นไปโจแล้วไงเฮ้ยตัวยังตีนมาคราวอีวิ้งเพราะว่ากองนั่งมาคราวอีวิ้งอันนั่งสมาร์นั่งยังจอดจะลิกโดนี่วิ่งตู้ตัววิ่งเฮ้ยกันเอาขังสนามยังจอดจากกระดาวข้างสนามนี้จอดยังเต๋อยังประวัลเวียยังเลอเบิร์กเพลงเอาเยอะนั้นก่อนจะจอดข้างสนามยังเต๋อจอดตัวไปจ่อภายประวัลเวียแล้วเราเคยเคยไงอ๋อเวียประวัลเราเยอะไงยังจองประวัลแต่กันช่วยแต่กันสนามสายจะเยอะเดี๋ยวที่หอยังอันนี้มือปิดมาคราวนะเคยมือปิดมาคราวไหมที่หอยังให้จ้ามาอะไรนั้นเธอจอดกระดาวขันสนามนั่งจอบจอดจะจอบให้ปอบาลวีนะใบยังปลากระดาวทอมมานะยังจอดจากขันสนามนั่งให้กระดาวยังนั่งโอ้จอบลานจอบลานปนามรีนั่งตกขันสนามมาจอบไปนะตีหอทหารแล้วยังปอบาลวีกลับกับพงามเวงให้ยังหมอกอาพเทียนเนี่ยไปยังหมอกพเทียนนี้เป็นหมอกที่ดาวบนอย่างนี้เป็นยังจอดอับเสียกลายเนี่ยนะอะไรนั่งเป็นยังจอดอันนั้นรูปเสียนั้นคืออันในเวียบบ่อหมอกที่ดาวบนอย่างหายมวยเทียดที่หอทำไปยังมีนยังตัดปอบมวยเทียดจ้ะไม่เนี่ยยังโอบปอบนั่งมาตัดเนี่ยหาปอบมวยนี่ยังตัดวีปอเลื่อนจ้ะหายปอบมวยเทียดยังมาตัดเรื่องนี้อันมวยนี้ยังดาวีปัวใบตองจ้ะโดยใช้ยังมีใบยังมีกระห้องใบตองหางเลืองตีหอทางแล้วนี่ยังจังเฟอร์กระห้องมนโดยตีหอยังแล้วนี่ไปเรียงบุญชะลองยังจังเฟอร์กิจการนี่มนยังจอดจากกระห้องนั่งไงจอดกระห้องนั่งรุ่ยหายังมาจอดอันไหนเนี่ยไปยังจอดอาศัยเรียงบุญชะลองนั่งเต๋อวีตีอย่างนี้จะไหนทุกชั่วปีเนี่ยนี้ยังมือออกเสาเคยเนี่ยไปพวกไออะไรนี่ยังปรับวิธียังจองทเวอร์มวยเนี่ยใช้จุ่มเฮียนตีมวยยังจอดเอาไว้ได้ยังจองทเวอร์นั่งจอดตะมาดองไงเป็นปีดองไงจอดมาดองจอดด้วยหายยังมาจอดบุญชงเนี่ยไปจอดบุญชงนั่งเต๋อต้องคิดถึงเวียซูมโจเลยไม่ใช่เวียซูมโจนั่งปอบปีเทียนนู้ยังเบิกคืนเนี่ยหายไปยังจองจันมาวิ้งยังจอดจะเล็กดอกเลยมั้งจอดมาดอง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 หรือก็ยังจอดเตี้ยเนี่ยไปจอดเตี้ยจอดตะมาดองเต๋อไอ้เนี่ยไปตลอดตัวเสียไปไง
ហើយអាខាងស្ដាំនេះគឺអាកូនព្រួញកន្លែងនេះយើងចុចអាព្រួញហ្នឹងទៅដើម្បីឲ្យវារុញបាត់បានន័យថាពួកឥឡូវនេះអាផ្ទាំងនេះវាកបាំងកបាំងអា work plane របស់យើងនេះខ្លះហ៎ដូច្នេះយើងចុចអាខ្មៅនេះទៅដើម្បីឲ្យវារុញទៅខាងស្ដាំយើងមានកន្លែងធ្វើការច្រើនទៀតដូច្នេះយើងចុចអាពណ៌ខ្មៅហ្នឹងណាវារុញទៅស្ដាំហ៎ឥឡូវយើងនឹងzoom ចូលបន្តិចចុចចុចចុចហើយអាចំពោះអារបស់ខ្ញុំប្រើនេះគឺកង់វាមានកង់ខាងក្រៅប្រវល់ពេលប្រវល់ទៅស្មើនឹង zoom ចូលជម្រឿណាអ្នកថតឃើញនេះនេះ zoom ចាញ់ zoom ចូលហើយមិនស្អាតទេវាទៅតាម model ហើយអានេះឥឡូវយើង zoom ចូលទៅវិញណាទៅផ្ទះឲ្យលឿនតិចហើយ zoom ចូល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 បែបនេះបានហើយនៅពេលយើងចុចអាប្រអប់អពកហមនឹងម្ដងអ្នកនរគេឃើញអាស្អីសសនេះនេះឃើញអាសកន្លែងនេះអាសកាត់ជ្រុងនេះហ៎ណាគេអាសនេះអាកន្លែងសហ្នឹងគឺទំហំរបស់វាហើយវាមានន័យថាចាំមើលបើយើងចុចចំអាសហ្នឹងកុំអូសគាត់ទៅចុចម្ដងហើយដកដៃវិញអ្នកនរគេឃើញអីអត់វាបង្ហាញលេខជើងនេះអានេះយ៉ាបាត់ទៅណាហ្នឹងដោយសារអានេះគេគូហមនេះចុចនេះចុចអាកាត់ជ្រុងពណ៌សហ្នឹងម្ដងចុចតែម្ដងហើយដកដៃវិញអាមេត្រារបស់យើងឥឡូវនេះយើងវាស់ជាមីលីម៉ែត្រណាឥឡូវយើងទៅផ្ទះវិញអ្នកនរគ្នាមើលឃើញចាំមើលនេះនេះពីនិតមើលអាខាងស្ដាំនេះឃើញអានេះវាដាក់មីលីម៉ែត្រទេណាមីលីម៉ែត្រហ្នឹងមានន័យថាឃើញអាវាគូឲ្យយើងគេឃើញវាគូដូចកាឡារេកហ៎អាមកឡាហ្នឹងវាមានន័យថាវា1មីលីម៉ែត្រហើយយើងអាចបើយើងចង់ដូរយើងចុចចំណងមកយើងចង់បានធ្វើកិច្ចការជាអ្វីឧទាហរណ៍យើងចុចអាកូនព្រួយហ្នឹងយើងអាចដាក់វា 0.1 មីលីម៉ែត្រ 0.25 0.5 ឥឡូវនេះយើងប្រើ1មីលីម៉ែត្រឬក៏ទៅ2មីលីម៉ែត្រឬក៏5មីលីម៉ែត្រឬក៏យើងចង់បិទវាបើយើងចុចបិទយើងចុចអាខាងលើនេះអាហ្នឹងវាបិទហើយវាអត់វាស់ឲ្យយើងទេក៏ប៉ុន្តែអា Snap Grid ហ្នឹងបានន័យថានៅពេលយើងអាពាក្យវាទៅសេកន្លែងនេះSnap grid ហ្នឹងវាមានន័យថានៅពេលយើងអូចង់ប្រីកអាធំនេះឲ្យធំអីវាទៅម្ដង1មីលីម៉ែត្របើយើងបិទវាទៅសរៃវាយើងអាចកើម្ដងពង001អីចឹងទៅណា001មីលីម៉ែត្រអីចឹងទៅក៏ប៉ុន្តែបើពេលយើងបើកវាតោះយើងជ្រើសរើសលេខឧទាហរណ៍បើយើងជ្រើសរើស1មីលីម៉ែត្របានន័យថានៅពេលយើងអូចង់ឲ្យអាធំនឹងធំវាតម្លើងម្ដង1មីលីម៉ែត្រដូច្នេះវាទៅ1មីលីម៉ែត្រ2មីលីម៉ែត្រ3មីលីម៉ែត្រវាមិនអាចទៅ1ពង1ពីព្រោះអីយើងបើកាលហ្នឹងណាអូខេឥឡូវយើងជ្រើសរើសអាក្រហមហ្នឹងម្ដងឬហើយយើងមកចុចអាមួយនេះអាប្រអប់4ជ្រុងឆ្វេងនេះចុចវាម្ដងចឹងទៅវាទាញនេះធំតិចបើវាធំពេកយើងអាចចុចអា zoom out នេះអាលេខដកខាងឆ្វេងនេះឬក៏បើមានអាកណ្ដោមានកង់យើងប្រវល់កង់មកក្រោយពេលប្រវល់កង់មកក្រោយទៅវាថយក្រោយបន្តិចយ៉ាងហ្នឹងឥឡូវយើងចុចអាពណ៌សនេះម្ដងទៀតអាកាច់ជ្រុងពណ៌សនេះវាដាក់បង្ហាញ20 20ហ្នឹងស្អីទៅគឺ20មីលីម៉ែត្របានន័យថាពីជ្រុងខាងឆ្វេងនេះមកអាជ្រុងខាងស្ដាំនេះគឺវា20មីលីម៉ែត្រហើយជួយយើងចុចម្ដងទៀតអូខេហើយពីអាជ្រុងខាងមុខហ្នឹងតើអាជ្រុងខាងក្រោយឥឡូវយើងចុចខាងស្ដាំណាចុចខាងស្ដាំនេះចុចខាងស្ដាំហើយបើវល់វាបន្តិចឲ្យយើងឃើញខាងក្រោយបន្តិចតែឃើញតែឥឡូវយើងចុចអាសនេះម្ដងទៀតចុចតែម្ដងនេះចុចខាងឆ្វេងហើយដកដៃហើយអាលេខ20ហ្នឹងវាប្រាប់យើងហើយពីកាត់ជ្រុងនេះទៅកាត់ជ្រុងនេះវាទៅហូម20មីលីម៉ែត្រពីកាត់ជ្រុងនេះទៅខាងក្រោយនោះគឺ20មីលីម៉ែត្រណាឃើញវាប្រាប់យើងហ្នឹងចុះបើយើងថែយើងឥឡូវយើងបើវល់ចេះវិញយើងយកកណ្ដោដាក់កន្លែងណាក៏បានហើយចុចខាងស្ដាំចុចខាងស្ដាំទប់ឲ្យជាប់ហើយប្រវល់នេះប្រវល់ចុះចុះហើយមិនដឹងយើងចុចអាកាច់ជ្រុងពណ៌សនេះចុចតែម្ដងទៅវាចេញលេខឲ្យយើងបានន័យថាពីឆ្វេងទៅស្ដាំនេះប្រអប់អាធុងរបស់យើងហ្នឹងគឺ20មីលីម៉ែត្រចុះបើយើងចង់បាន30យើងអាចចុចលេខហ្នឹងឃើញចុចម្ដងចឹងទៅវា highlight ឲ្យយើងវាយ30មក30ចុច enter វាយលើ keyboard
តែបងគេឃើញអីវាប្រីឲ្យឥឡូវចៃយើងមិនយើងឆ្លងឲ្យមិន30ទេយើងអាចមកខាងលើនេះខាងលើនេះគឺ undo ណា undo បានថាអូមិនដឹងយើងឆ្លងឲ្យយើងចង់បកក្រោយមួយជំហានវិញដូច្នេះយើងចុចអាហ្នឹងមកវា undo ហើយឬក៏ control z control z ក៏អាហ្នឹងយើងប្រើ keyboard ដូច្នេះក្នុងឧទាហរណ៍នេះយើងចុចអាលើនេះចុះពេលចុចឃើញវាប្រីមកអាលេខ20ហ្នឹងឲ្យយើងវិញនេះ20បដោត20ទៅទឹង20ហ្នឹងហើយឥឡូវយើងចុចអាហ្នឹងម្ដងទៀតយើងដាក់លេខវា40ចុះណា Y40ចុច Enter អ្នកនរគ្នាឃើញវារៀងវែងហ៎ក៏ប៉ុន្តែយើងមើលពីលើអត់ឃើញមែនទេដូចថាយើងចុចខាងស្ដាំចុចទប់ឲ្យជាប់ហើយប្រវល់ណារៀងប្រវល់ចុចតិចមកចេះក៏បានដែរណាយ៉ាតោះនេះចុះហើយបើយើងមកចុចអក្សរខាងលើនេះអ្នកនរគ្នាឃើញឲ្យអត់ចុចតែម្ដងអញ្ចឹងទៅវាប្រាប់យើងហើយប្រអប់របស់យើងនេះកពស់20មីលីម៉ែត្រឥឡូវយើងដូរវាទៅ30យើងអាចចុចចំណងម្ដងវាយលេខ30ចុច enter អាហ្នឹងវាដូរឲ្យហ៎ស្ទីហោតាយើងធ្វើកិច្ចការនេះមិនទាន់ចប់ហើយយើងត្រូវការទៅចេញទៅក្រៅទៅស្អីអញ្ចឹងទៅយើងអាចមកចុចខាងលើនេះណាចុចខាងលើវាដាក់InterCAD ហ្នឹងចុចចំពណ៌ដូច Antenu ហ្នឹងទៅវានាំយើងទៅទំព័រដើមវិញហើយហើយអា program នេះវាយើងអត់បញ្ចូលអីក្នុង computer យើងទេវាប្រើ internet ទៅដូច្នេះបើអ្នកទាំងអស់គ្នាមាន internet លឿនពេលយើងប្រវល់ពេលយើង zoom ចូល zoom ចាច់អីវាក៏លឿនដែរបើ internet យឺតពេលយើងត្រូវការប្រវល់ overop cool design អីវារៀងដោយសារវាត្រូវការតទៅអាមេរបស់វាអាមេរបស់វាហ្នឹងនៅសហរដ្ឋអាមេរិកហ្នឹងឯងដូច្នេះបើមានអ៊ីនធឺណិតលឿនវាលឿនដែរបើអ៊ីនធឺណិតយឺតវាគួរយឺតដែរអូខេឧទាហរណ៍ថាការនេះអា project យើង design មកនេះមិញហ្នឹងអាឈ្មោះរបស់វានេះវាអត់មានន័យយូរយើងចង់ដូរឈ្មោះវាយើងចុចអាកង់ស្ពឺនេះមកហើយចុច properties នេះអានេះដូចអា Arduino អញ្ចឹងអាឈ្មោះរបស់វានេះវាដាក់ឲ្យយើងទៅយើងដាក់ឈ្មោះឲ្យមានន័យក្នុងឧទាហរណ៍នេះយើងនឹងដាក់cat យើងវាយចុះទៅcat 101 meridian ទី1អានេះដាក់ intro ហើយនឹង navigation ចុះចុះមែនទេពួកយើងរៀនប្រើវាដំបូងមកអូខេរួចហើយអូអានេះទៅក្រោមបន្តិចទៅឃើញវាដាក់ save នេះហើយយើងចុចវាទៅដូចតែវាដាក់ឈ្មោះនឹងឲ្យយើងហ្នឹងឈ្មោះវាមានន័យណាហើយយើងអាកន្លែងឈ្មោះមិញហ្នឹងយើងទៅសេះអសខ្មែរអសកូរ៉េអីក៏បានដែរណាដូច្នេះដើម្បីយើងដូរអាហ្នឹងយើងចុចអាកង់ស្ពឺកង់ស្ពឺនេះទៅ properties ហើយវាឲ្យយើងវាយឈ្មោះ project យើងហ្នឹងហើយពេលយើងវាយរួចហើយចុចទៅក្រោមចុច save ដោយសារយើងធ្វើវារួចហើយយើងចុច cancel ឥឡូវយើងសិក្សាໄວមួយទៀតមុនយើងទៅមុខអ្នកអរគុណចុចអាកង់ស្ពឺកន្លែងហ្នឹងហើយចុចអាកន្លែងនេះវាដាក់ duplicate ណាអាក្រោមនេះគឺសម្រាប់យើងលុបចោលដូចតែបើយើងថាអានេះវាខុសច្រើនពេកយើងកែវាអស់ឡើងអាហ្នឹងយើងអាចលុបវាចេញវិញមកយើងចុចអាក្រោមនេះ delete ហ្នឹងវាលុបចោលហើយក៏តែក្នុងឧទាហរណ៍នេះយើងចុចអាមួយនេះអាទី2នេះ duplicate ពេលយើងចុចអាហ្នឹងទៅវា copy អាថ្មីឲ្យយើងហើយអ្នកអរគុណមើលអាចំណងជើងវាខាងលើនេះឃើញទេវាដាក់តែអានេះអា copy ទេcopy របស់អាមេរៀនទី1ហ្នឹងចាធៀបដើមនៅណាទៅអាយើងអាចចុចចំណាយនេះដើម្បីឲ្យវាទៅក្រោយវិញពេលយើងចុចចំណាំងវាទាញយើងទៅក្រោយមួយជំហានណាបាទអរគុណមើលនេះអានេះអាធៀបដើមណាអានេះអា copy នេះវាដាក់ប្រាប់ទីណាគឺវាដូចគ្នាអាចំណុចនេះគឺជុងកាលដូចឧទាហរណ៍ថ្ងៃនេះយើង design អីល្អពិសេសអញ្ចឹងរួចហើយដល់ថ្ងៃស្អែកយើងធ្វើវាបន្តទៀតយើងគួរcopy វាអញ្ចឹងទៅណាប្រើ duplicate ហ្នឹងយើង copy ទៅបាននេះថាយើងអត់ប៉ះពាល់នេះអានោះទេក្រោយយោយើងអាថ្ងៃថ្មីហ្នឹងយើងធ្វើកិច្ចការនេះធ្វើទៅទទួលអា computer lab ឬក៏យើងកែខ្លួនឯងវាច្រឡំខ្លួនឯងលុបអានេះលុបអានោះយើងបាត់អស់លីណាកិច្ចការដែលយើងខំធ្វើប្រហែលម៉ោង10ម៉ោង20ម៉ោងហ្នឹងបាត់អស់លីបើយើងប្រើកម្មវិធីនេះគឺយើងនឹងសល់អាម្សិលមិញនោះវាបាត់ដែរក៏ប៉ុន្តែយើងវាមិនខាតពេលច្រើនអ្នកអរគុណក៏ដូចបើយើងធ្វើកិច្ចការអីធ្វើមកទឹកពីទឹកអីយ៉ាងបើយើងវាមានតែមួយហ្នឹងដល់ពេល
វាមានបញ្ហាអីទៅយើងវាខាតពេលអស់មួយអាទិត្យពីរអាទិត្យហ្នឹងហើយក៏ប៉ុន្តែបើថ្ងៃថ្មីយើងចាប់ដើមថ្ងៃថ្មីយើងប្រើកម្មវិធី duplicate ហ្នឹងទៅវាជម្រើវា copy ឲ្យមួយទៀតហើយអាហ្នឹងថ្ងៃថ្មីឬក៏យើងធ្វើការអ្វីសំខាន់រាល់ពេលយើងនិយាយថាអូអាកន្លែងនេះបើយើងនិយាយថាយើង design ឆ្នាំងវិញអាក្រូបឆ្នាំងនោះយើងធ្វើរួចហើយដូច្នេះយើងចាប់ដើមធ្វើអាតួខ្លួនឆ្នាំងម្ដងនៅពេលយើងចាប់ដើមអាវគ្គថ្មីយើងគួរទៅប្រើ duplicate ពីព្រោះអីបើវាអាតួឆ្នាំងហ្នឹងយើងធ្វើខុសច្រើនអីទៅកុំឲ្យវាខូចដល់អាក្រូបឆ្នាំងនោះផងហើយយើងអាចបកទៅក្រោយវិញអានេះវា copy មួយទៀតដែរគ្នាវា copy មួយទៀតដែរហើយយើងចុចនេះទៅហើយកុំឲ្យឈ្មោះរបស់យើង copy ច្រើនអញ្ចឹងអ្នកនរគ្នាឃើញនេះវាយើងមាន13បាត់ហើយណាកុំឲ្យយើង copy ដល់ច្រើនដងអញ្ចឹងយើងអាចដូរអាឈ្មោះរបស់វាហ្នឹងអាឈ្មោះហ្នឹងឧទាហរណ៍យើងចុចអាកង់ស្ពឺហ្នឹងមក property នេះចុច property ហ្នឹងកុំឲ្យវាដាក់copy ដដែលអញ្ចឹងហ៎ដូចជាយើងអាចលុបអាហ្នឹងអញ្ចឹងលុបអាហ្នឹងចេញមកយើងអាចហៅអានេះឧទាហរណ៍អានេះ version 1អីអញ្ចឹងទៅឬក៏ version 2ឬក៏ version 3អានេះយើងដាក់ version 3ចុះហើយយើងអូសទៅក្រោមបន្តិចហើយ save វាដូចថាអាមួយនេះយើងដឹងអានេះ version 3អាមួយនេះ version 2អាមួយនេះ version 1អញ្ចឹងទៅវាងាយស្រួលយើងរកផងឬក៏យើងអាចហៅវាដាក់ថ្ងៃខែបណ្ដោយទៅឥឡូវយើងដូរអាទី2ចុះយើងចុចកង់ស្ពឺទៅ property ហើយអាពាក្យ copy នេះយើងលុបវាចោលហើយអានេះយើងអាចដាក់ចែកថ្ងៃនេះនៅសហរដ្ឋអាមេរិកគឺថ្ងៃទី7ខែវិច្ឆិកាឆ្នាំ2018យើងអាចទៅសេអញ្ចឹងយើងដឹងថាអូអាកិច្ចការមួយនេះយើងធ្វើវាកាលពីថ្ងៃនេះខែនេះឆ្នាំនេះហើយយើងអាចទៅសេសង្ខេបខ្លួនឯងកន្លែងនេះក៏បានដែរណាអា version 1ហ្នឹងអាខែវិច្ឆិកាថ្ងៃទី7ហ្នឹងយើងធ្វើអីទៅយើងអាចទៅសេអសរខ្មែរក៏បានដែរកន្លែងនេះយើងអាចថាថ្ងៃនេះយើង design គម្របឆ្នាំណាគម្របរកតួខ្លួនអីចឹងទៅតាមតែកិច្ចការដែលយើងធ្វើវាថ្ងៃហ្នឹងហ៎ពីវគ្គមុនដល់វគ្គនេះប្រហែល3ម៉ោងបន្ទាប់មកគ្រូណៃទៅជៀនត្រីមិញជៀនត្រីលីងកពឹសអូខេយើងបន្តមេរៀនយើងនេះទៀតអា project មួយនេះវាមានដល់3កាលពីចម្ពោះមុនយើងពិភាក្សាគ្នាកម្មវិធីយើង backup បើយើងមានតែមួយទៅកែរអាមួយហ្នឹងយើងកែចុះកែឡើងទៅវាខុសខ្លាំងពេកយើងចង់បកក្រោយបកវាអកើទៅព្រោះយើងមានតែអាមួយហ្នឹងដូច្នេះរាល់ទៅពេលយើងធ្វើកិច្ចការអ្វីហើយយល់ថាអូអាកន្លែងនេះពិបាកណាស់យើងគួរតែ backup វា duplicate បានន័យថាយើង copy អា project ហ្នឹងទៅថ្មីមួយទៀតយើងបន្តកិច្ចការពីអាថ្មីមួយនោះកុំឲ្យប៉ះពាល់អា version ទី1អីហ្នឹងអូខេដោយសារយើងមាន13យើងលុបអាមួយនេះចោលចុះយើងចុចអាកង់ស្ពឺនេះចុះមកក្រោមចុច delete ពេលចុច delete វាមានស្អីខាងលើនេះលោតចេញមកណាខាងលើនេះវាសួរចង់លុប main ហើយឬព្រោះអីតើលុបហើយมันអាចបកក្រោយវិញបានទេដូច្នេះយើងចុច OK ទៅហើយបើយើងថាអូច្រឡំបាត់ហើយយើងចុច cancel នៅគៀនហ្នឹងហើយនៅលក្ខណៈនេះយើងនឹងចុច OK ដើម្បីឲ្យវាលុបឥឡូវវាលុបបាត់ណាហើយអ្នកទាំងអស់គ្នាមើលទៅឃើញមានតែ2នេះហើយដូច្នេះយើងនឹងបន្តកិច្ចការយើងពីអា version ទី2នេះអា version ទី1នេះយើងកំប៉ះពណ៌វាដូច្នេះយើងគាត់ទៅយកកណ្ដោលដាក់លើហ្នឹងហើយចុចអាពណ៌ខៀវកន្លែងនេះ Tinker this អាភាសាអង់គ្លេសអា Tinker ហ្នឹងទៅ say TINKER and that tinker អានឹងបកប្រែជាខ្មែរបានន័យថាឆ្កឹះកកាយឆ្កឹះកកាយដូចយើងដោះម៉ាស៊ីនម៉ានដោះម៉ាស៊ីនម៉ូតូអីយើងឆ្កឹះកកាយវាអាពាក្យនេះពាក្យសាមញ្ញឯងពាក្យអង់គ្លេសពាក្យសាមញ្ញដូចតែពាក្យខ្មែរអញ្ចឹងតែយើងថាអូគឺថាឆ្កឹះកកាយម៉ាស៊ីនម៉ានលេងសិនណាអានេះយើងឆ្កឹះកកាយវាអូខេយើងនឹងបន្តកិច្ចការយើងពណ៌ក្រហមនេះគ្រាន់តែចុចវាម្ដងអញ្ចឹងទៅដើម្បីឲ្យវាជ្រើសរើសពេលវាជ្រើសរើសយើងឃើញអាស្អីសសចេញមកអញ្ចឹងហើយយើងមកខាងឆ្វេងនេះមកឆ្វេងយើងចុចអានេះពេលយើងចុចអាហ្នឹងទៅវាស៊ូមចូលណាវាស៊ូមមកពណ៌ក្រហមហ្នឹងហើយហើយយើងនឹង
ចុចអាចំណាយនេះដើម្បីឲ្យវាបិទឲ្យវាបរុញនៅទៅក្នុងទៅដើម្បីយើងមានកន្លែងធំធ្វើកិច្ចការរបស់យើងហើយឡើយយើងនឹងរៀនអ្វីថ្មីការចំពុះមុនយើងវាយលេខបញ្ចូលឧទាហរណ៍ដូចលេខ40នេះអ្នកស្មោះគ្នាគេ40នេះយើងអាចចុចអាពណ៌សហ្នឹងអាពណ៌សកន្លែងណាក៏បានដែរខាងឆ្វេងនេះក៏បានខាងស្ដាំក៏បានយើងអាចចុចវាហើយរុញវាឧទាហរណ៍យើងចុចអាហ្នឹងអញ្ចឹងចុចហើយអូសវាទៅខាងឆ្វេងអញ្ចឹងវានឹងបង្រួញអាប្រវែងហ្នឹងឲ្យយើងហើយអាហ្នឹងបើយើងមិនបាច់វាយលេខបញ្ចូលហើយយើងនឹងធ្វើជំហានហ្នឹងយើងចុចអូខេឥឡូវយើងបើកកាមេរ៉ាមួយទៀតចុះចុចគប់អាខាងឆ្វេងនឹងជាប់ហើយអូសកដៅទៅខាងឆ្វេងអ្នកនរគេឃើញហ៎ពេលអូសទៅខាងឆ្វេងនេះយើងអូសទៅយឺតយើងចង់អូសទៅលឿនក៏បានដែរយើងដាក់30គុណចុះចុះអ្នកនរគេឃើញអាលេខ30នេះវាចេញមកហើយនៅពេលយើងប្រើកម្មវិធីហ្នឹងវាចេញលេខឲ្យយើងចឹងអានេះវាគាត់យូរយើងទេបើយើងដឹងលេខពិតប្រាកដហើយយើងវាយលេខបញ្ចូលពឹងពឹងទៅអាហ្នឹងវាលឿនផងណាហើយខាងលើនេះបើយើងអបវែងបដោយទៅក្រោយនោះឃើញវាលេខ19ឯងយើងដាក់20គត់ចុះណាវាយលេខ20ចុច enter ដូច្នេះអានេះបដោយនេះ20ទៅតឹងនេះ30កពស់វាគឺ30ដែរឥឡូវយើងធ្វើចេះចុះយើងនឹងចុចអសហ្នឹងហើយរុញវាមកក្រោមវិញរុញមកក្រោមអ្នកស្មោះគ្នាឃើញពេលរុញទៅវាពទាបហ្នឹងយើងធ្វើដូចតុកអញ្ចឹងតុកហើយកម្រាស់ណាយើងដាក់នេះ2មីលីម៉ែត្រទេចុះណា2មីលីម៉ែត្រហើយយើងអាចចុចអាកណ្ដាលខាងស្ដាំនេះចុចហើយទុកវាជាប់ប្រវល់កណ្ដាលរបស់យើងហ្នឹងណាអានេះយើងមើលចុះទៅអ្នកស្មោះគ្នាក៏ឃើញហើយនេះអាកណ្ដាលរបស់វានេះបើយើងផ្លិចយើងអាចចុចយ៉ាងនេះចុចអាកណ្ដាលចំពណ៌សហ្នឹងវាប្រាប់ហើយឃើញវាចេញអាព្រួយនោះប្រាប់យើងនេះនេះអាព្រួយនេះចាំមើលម្ដងទៀតណាឃើញអាព្រួយហ្នឹងឯងវាចេញប្រាប់ហើយថែមទាំងវាប្រាប់លេខកន្លែងនេះទៀត2បានន័យថាវា2មីលីម៉ែត្រហើយអ្នកមកឃើញអាព្រួយពណ៌ខ្មៅបាញ់ទៅលើនេះឯងអាព្រួយពណ៌ខ្មៅហ្នឹងសម្រាប់យើងលើកវាទៅខ្ពស់ណាអាពោះព្រួយវាបាញ់ទៅលើបានន័យថាយើងលើកវាទៅលើអ្នកទាំងអស់គ្នាគិតដូចឧទាហរណ៍បើយើងដាក់ក្តារយើងគិតយ៉ាងណាក្តារនេះក្តារពណ៌ក្រហមយើងដាក់វាលើអាក្រូហ្នឹងអាក្រូរបស់យើងហ្នឹងហើយយើងចង់លើកវាទៅលើយើងចុចអាព្រួយក្រហមហ្នឹងអាព្រួយខ្មៅហ្នឹងពេលយើងដាក់កដោចំវាខ្លាយទៅជាពណ៌ក្រហមហើយយើងចុចម្ដងទៀតចុចហើយអូសវាទៅលើហើយអ្នកទាំងអស់គ្នាមើលលេខខាងស្ដាំមកលេខវា6លេខ7លេខ8លេខ9លេខ10មានអីមកអាក្តាររបស់យើងហ្នឹងអ្នកនរគេគិតដូចវាណៃអញ្ចឹងវាណៃពីអត្តរោកពស់ណាទៅវាណៃកពស់វា10មីលីម៉ែត្រតែលេខដែលយើងអូសវាមកញុះហើយបើយើងចុចកណ្ដាលខាងស្ដាំចុចខាងស្ដាំទប់ឲ្យជាប់ហើយប្រវល់វាបបលមកខាងនេះហើយក៏គ្នាឃើញអាតុករបស់យើងនឹងដូចម្ល៉េះអញ្ចឹងណាដូចម្ល៉េះនេះឃើញដូចម្ល៉េះទេហើយអ្នកក៏គ្នាឃើញអាព្រួយស្អីនេះព្រួយទៅឆ្វេងព្រួយទៅស្ដាំនេះហើយវាចេញលេខ0នៅខាងលើឲ្យមើលនេះ0ដីក្រីហើយយើងរុញវារៀងទៅលើទីចែណាយើងចុចកណ្ដាលខាងស្ដាំនេះហើយចុចទៅជាប់ហើយយើងរុញកណ្ដាលទៅលើយើងគ្រាន់តែយកអាកដៅយើងដាក់លើអាព្រួយហ្នឹងទៅវាចេញអាលេខហួយមើលនេះអាលេខ0ហើយនោះអាហ្នឹងសម្រាប់យើងប្រវល់វាយើងចង់ប្រវល់ទៅឆ្វេងក៏បានប្រវល់ទៅស្ដាំក៏បានឥឡូវយើងនឹងចុចអាព្រួយហ្នឹងអាព្រួយឆ្វេងស្ដាំហ្នឹងចុចវាជាប់ពេលចុចហើយទប់កដៅហើយយើងអាចអូសវាអូសទៅឆ្វេងដែលត្រង់នេះគឺវាដាក់22.5ដឺក្រីហ៎បានន័យថាអាកដាររបស់យើងហ្នឹងយើងផ្ដេកទៅខាងឆ្វេងហើយហើយបើយើងនៅទប់វាហើយរុញប្រវល់វាទៀតឥឡូវវាទៅ45ដឺក្រីប្រវល់វាទៀតណា67.5ដឺក្រីប្រវល់វាទៀតវាទៅ90ដឺក្រីណាហើយពេលយើងចុចវាហ្នឹងបាទអាព្រួយរបស់យើងនៅគៀនក្តារហ្នឹងពេលយើងប្រវល់វាទៅកឹកកឹកអ្នកនរឃើញវាទៅកឹកទេដូចតនិចនេះលកាទៅកឹកហ្នឹង
បើយើងពេលចុចជាមួយម្ដងទៀតពេលយើងចុចអាព្រួញឆ្វេងព្រួញស្ដាំនឹងហើយជាមួយចុចចុចព្រួញឆ្វេងព្រួញស្ដាំហើយរៀងអូសទៅខាងក្រៅអូសទៅខាងក្រៅអាវងមូលជុំវិញវាហ្នឹងមកគៀនអាលេខស្រោហ្នឹងហើយយើងអូសតែបងគ្នាឃើញវាទៅម្ដងលេខទូចហ៎មួយម្ដងឌីក្រីឃើញទេវាទៅម្ដងមួយឌីក្រីវាមកដូចយើងយកអាកណ្ដាលមកគៀនេះគៀនអាកណ្ដាលហ្នឹងវាទៅមួយម្ដងមួយទេវាទៅច្រើនឃើញទេវាទៅម្ដងប្រហែលហ្នឹងបើមើល2 0ទៅ22ពី22ទៅ45បាទនេះថាវាទៅ22.5ម្ដងណាតែបើយើងយកអាកណ្ដាលរបស់យើងមកខាងក្រៅនេះមកអាក្រៅអាវងមូលហ្នឹងហើយយើងអូសវាទៅឆ្វេងអូសទៅស្ដាំលេខវាកើនម្ដង1ឌីក្រីណាចាំចំណុចហ្នឹង1ឌីក្រីអូខេហើយយើងដាក់វាចំ0ឌីក្រីវិញបាទនេះថាវាដាច់ដាច់ហ្នឹងហើយឥឡូវយើងចុចកណ្ដាលខាងស្ដាំចុចខាងស្ដាំហើយប្រវល់វាយើងមកចង់ប្រវល់ខាងនេះម្ដងហើយយកមកគេឃើញអាពួនវាចេញមកចេះយើងអាចចុចដល់ហ្នឹងប្រវល់វាអូមមកក្រៅចេះបន្តិចប្រវល់វាដាក់ប្រហែលយើងដាក់40កុដឌីក្រីមែនទេ40កុដឌីក្រីចុចកណ្ដាលខាងស្ដាំប្រវល់វាមកខាងនេះវាចាញ់អាព្រួយនេះមកអាព្រួយឆ្វេងស្ដាំនេះឃើញពេលយើងដាក់ចំវាអាព្រួយនឹងវារៀងចេញមកដូចពណ៌ក្រូចយើងយកកណ្ដាលខាងឆ្វេងពេលវាដូរពណ៌ក្រូចហ្នឹងហើយចុចរៀងអូសវាមកខាងក្រៅនេះដើម្បីឲ្យវាផ្ដេកទៅយឺនតិចអានេះយើងផ្ដេកមកខាងនេះទៅវិញដាក់វាប្រហែលនេះ45ដឺក្រីហើយអ្នកនរគ្នាមើលអាហ្នឹងទៅចុចកណ្ដាលខាងស្ដាំប្រវល់ឃើញឲ្យអត់វារៀងផ្ដេកអញ្ចឹងណារៀងផ្ដេកអញ្ចឹងឥឡូវយើងបបលវាលោកអាធាតដើមរបស់វាវិញមែនទេយើងអាចអូខេបបលនេះតិចទៀតចុចខាងស្ដាំកណ្ដាលខាងស្ដាំហើយចុចទប់ខាងស្ដាំឲ្យជាប់ហើយបបលកណ្ដាលរបស់យើងយើងចង់រូមើលអាព្រួយនោះដើម្បីយើងបបលវាមកវិញទីអាព្រួយនេះណាយើងបបលវាយ៉ាអានេះវាត្រូវម៉ាច់ទេតោះយើងពិនិត្យអានេះឲ្យស្រួលបួរឥឡូវយើងសិក្សាអីថ្មីមួយទៀតចុះឧទាហរណ៍ថារបស់យើងវាប្រដេកអញ្ចឹងតែវាប្រដេកអញ្ចឹងយើងប្រវល់វាមកខាងនេះសិនចុចកណ្ដាលខាងស្ដាំប្រវល់ឧទាហរណ៍ថាយើងចង់យកអវ័យមកដាក់នៅលើអាក្តាររបស់យើងនេះណាឥឡូវធ្វើចេះចុះដើម្បីឲ្យអ្នកទាំងអស់គ្នាយល់ជាងលុបអាមួយនេះចោលគាត់ថាចុចវាម្ដងឲ្យវាជ្រើសរើសអញ្ចឹងគឺថាយើងចុចអាធុងសារ៉ាមខាងលើនេះណាធុងសារ៉ាមកន្លែងនេះដូចជាទី1យើងជ្រើសរើសអាវ័យដែលយើងចង់លុបហ្នឹងគាត់ចុចវាម្ដងយើងជ្រើសរើសឬហើយមកចុចធុងសារ៉ាមហ្នឹងវាលុបហើយអូខេយើងនឹងធ្វើជំហានហ្នឹងទី1ចុចអាក្រហមនេះទី2ចុចធុងសារ៉ាមទៅបាត់ណាហើយយើងទៅផ្ទះយើងវិញយើងមកចុចផ្ទះនេះខាងឆ្វេងណៃនេះតែផ្ទះវិញយើងបើកនោះមកវិញដើម្បីយើងដាក់ប្រអប់ក្រហមយើងមកវិញគាត់ទៅចុចអូសមករញ៉េនេះទៅលើបន្តិចចុចអាខាងឆ្វេងនេះដើម្បីឲ្យវា zoom ចូលហើយមួយទៀតអាមុនយើងនិយាយគ្នាថាបើយើងចុចខាងស្ដាំនេះចុចកណ្ដាលខាងស្ដាំហ្នឹងឲ្យប្រវល់ចុចកណ្ដាលខាងស្ដាំឲ្យប្រវល់យើងអាចប្រវល់វាអញ្ចឹងមែនទេប្រវល់វាដូចយើងមើលធុងអញ្ចឹងមើលឆ្វេងមើលស្ដាំមើលលើមើលក្រោមមកណានេះមើលពីក្រោមម្យ៉ាងមួយទៀតយើងអាចធ្វើគឺយើងចុចអាចំណាយនេះអាពាក្យនេះពីអង់គ្លេស front ហ្នឹងបាននេះថាខាងមុខណាអូខេគឺរៀនអង់គ្លេសទៅចុះពេលវាដាក់ថា front ហ្នឹងបាននេះថាខាងមុខ top លើហើយវាមានអាក្រោមហើយនឹងមានស្អីទៀតមើលបានន័យថាយើងអាចចុចប្រអប់នេះណាចុចហើយប្រវល់វាអ្នកនរគ្នាឃើញនេះអូស្ដាំណារ៉ៃនេះស្ដាំបានន័យថាយើងប្រវល់អាកូនទូចនេះអាធំរបស់យើងនេះវាវិលដែរហើយអាហ្នឹងយើងមិនបាច់ប្រើកណ្ដោខាងស្ដាំចុចណាយើងមិនបាច់ប្រើកណ្ដោខាងស្ដាំចុចយើងអាចមកចុចអាកូនទូចនេះហើយបើយើងយកកណ្ដោដាក់អាពាកស្ដាំនេះអ្នកនរគ្នាឃើញពាកស្ដាំទេស្ដាំនេះវាថា right ស្ដាំហើយនឹងអាមួយទៀត ជ
ឆ្វេងតែមានស្ដាំមានឆ្វេងមានលើមានក្រោមហ្នឹងមែនទេអឺឆ្វេងដូច្នេះពាក្យនេះអ្នកទាំងអស់គ្នាកត់វាក្នុងសៀវភៅរើក៏បានដែរបើមិនទាន់ចេះពាក្យហ្នឹងដូច្នេះយើងយកកដោតដាក់ពាក្យវាខាខាងស្ដាំនេះជាមួយយើងគាត់ទៅចុចអាហ្នឹងចុចទៅអ្នកទាំងអស់គ្នាឃើញអីអត់វាអបឡាធុងពណ៌ក្រហមអាធុងខាងស្ដាំហ្នឹងឲ្យយើងមើលហើយហើយបើយើងចុចអាកូនប្រអប់ខាងឆ្វេងហ្នឹងទៀតចុចហើយអឺអ្នកទាំងអស់គ្នាឃើញវាដាក់អាកូនព្រួនគៀនហ្នឹងឯងណាមើលអាជុំវិញវាហ្នឹងណាពីនិតមើលអាជុំវិញវាហ្នឹងគាត់ថាយើងយកកដោតដាក់លើក្បាលចុចយើងគាត់ដាក់លើហ្នឹងវាចាញ់ព្រួនប្រផេះជុំវិញហ្នឹងឯងអាព្រួនខាងស្ដាំនេះបានន័យថាបើយើងចង់ប្រវល់ធុងរបស់យើងនេះអាធុងពណ៌ក្រហមហ្នឹងចង់ប្រវល់ឲ្យវាបង្ហាញខាងស្ដាំដូច្នេះយើងគាត់ថាយកកដោតចុចហ្នឹងមកអ្នកទាំងអស់គ្នាឃើញនេះ Oh back ហ្នឹងក្រោយជាមួយអានោះយើងបកប្រែទៅក្រោយអូខេអានេះអត់មាន back ដូចតែធុងរបស់យើងមានក្រោយមានក្រោមលើមុខអូខេហើយយើងយកអូខេយើងបន្តទៀតនេះវិញសិនយើងយកកដោរបស់យើងដាក់គ្រាន់តែដាក់លើអាធុងប្រភេទហ្នឹងវាចាញ់ព្រួនខាងលើនេះមកយើងចុចអាព្រួនខាងលើហ្នឹងទៅអ្នកទាំងអស់គ្នាឃើញទេអានេះស្អីគេអានេះ top ហ្នឹងលើបានន័យថាអ្វីដែលយើងកំពុងមើលនេះគឺខាងលើធុងហ្នឹងឯងអាហ្នឹងអាកម្មវិធីម្យ៉ាងទៀតយើងអាចបបិលវត្ថុរបស់យើងដូចតែយើងចង់ប្រើកដោតគាត់ទៅចុចអាហ្នឹងឯងបបិលអាហ្នឹងក៏បានដែរណាបបិលអាកូនទូចហ្នឹងទៅឬក៏ពេលយើងប្រើនេះយើងប្រើកដោតខាងឆ្វេងដល់ពេលយើងមកចង់បបិលនៅកន្លែងនេះយើងប្រើកដោតខាងស្ដាំអាកដោតខាងស្ដាំហ្នឹងចុចទៅជាប់ហើយយើងបបិលណាអាហ្នឹងដូចតែមួយប្រើឆ្វេងមួយប្រើស្ដាំโอเคយើងនឹងបរួញអារបស់យើងនេះទៅកណ្ដាលវិញប្រទាបវាអញ្ចឹងអានេះយើងគំបាយស្មាននេះដាក់វាប្រហែលយើង5មីលីម៉ែត្រចុះមែនទេហើយអានេះឥឡូវវា20អូវាទៅ3គុតចុះ3គុតអាខាងក្រោយនេះវាយលេខ20អូខេហើយបើយើងមើលវាពីលើមើលណាពីលើអានេះលើណាមើលពីលើរូបរាងចឹងហ្នឹងហើយបើតែអាយើងចង់ធ្វើអាកប់របស់យើងនេះរៀងវែងបន្តិចយើងអាចចុចអាជ្រុងនេះអូសវាទៅឆ្វេងតាមទៀតណានេះរៀងវែងដាក់វា40ចុះមែនទេណាអានេះបដោយ40អាទៅទឹងនេះ20ហើយនឹងកប់នេះកម្រាស់បានមិនកម្រាស់5មីលីម៉ែត្រណាកម្រាស់5មីលីម៉ែត្រអូខេយើងទៅផ្ទះវិញចុចផ្ទះនេះโอเคយើងនឹងចុចអាក្រហមនេះម្ដងដើម្បីយើងជ្រើសរើសវាចុចអា4ជ្រុងខាងឆ្វេងនេះដើម្បីឲ្យវាទាញចូលជាយើងទាញអាក្រហមឲ្យធំយើងរៀងប្រវល់វាបន្តិចតបរបស់យើងនេះយើងនឹងទៅសេះអសមកតួអសចុះមែនទេយើងអាចទៅខាងស្ដាំនេះដែលវាដាក់ text នេះយើងគ្រាន់តែចុចឲ្យអូសយ៉ាងមកបាទគាត់គឺវាចេញមកនេះហើយនេះ text នេះហើយយើងនឹងចុចខាងស្ដាំឲ្យប្រវល់តាក់វាផ្ទះអូខេហើយ zoom ចូលតិច zoom រៀងអូសចាស់ទេអានេះងាយយើងមើលវាអាកន្លែងនេះគឺសម្រាប់យើងវាយពាក្យស្អីក៏បានដែរបើយើងចង់វាយអក្សរខ្មែរយើងដូរទៅ Unicode ហើយវាយខអក្សរខមួយចុះមែនទេហើយអាពណ៌ក្រហមនេះយើងនឹងដូរវាទៅពណ៌ស្អីចាំយើងអូស្វាយអានេះអកាដែរប្រហែលមើលពណ៌សចុះយ៉ាពណ៌សចុះអ្នកត្រង់នេះធាអក្សរខនេះហើយយើងចុចទៅនឹងអូសមកណាយើងចង់តុបរបស់យើងនេះវាលយខ្លាំងយើងនឹងចោះបើហោងតុបហ្នឹងសេះអក្សរខហ្នឹងណាយើងមកដាក់លើហ្នឹងដាក់លើតុបហ្នឹងស្ដេចតុបរបស់យើងហ្នឹងមានអក្សរខហ្នឹងនៅពេលវានៅលើអញ្ចឹងហើយយើងអាផ្សេងយើងមើលឥឡូវនេះវាឃើញនៅលើក៏មិនដែរវានៅលើហ្នឹងមែនឬយើងអាចចុចកដោខាងស្ដាំបបល់វាជាមើលមកអ្នកអត់ឃើញទេវាមិនត្រឹមតែឥឡូវយើង zoom ចូលតិច zoom អ្នកអត់ឃើញអត់បើយើងបបល់វារៀងទៅលើចុចស្ដាំរុញវាទៅលើឃើញអាអសខហ្នឹងវារៀងធ្លាយមកក្រោមនេះហ៎មែនទេយើងនឹងធ្វើចេះចុះយើងនឹងរុញអសខហ្នឹងឲ្យទៅធ្លាយតុកហ្នឹងមើលយើងចុចអខហ្នឹងម្ដងពេលចុចម្ដងអញ្ចឹងទៅអ្នកអត់ឃើញវារៀងជ្រើសរើសហ៎ចាំមើលច
ចុចម្ដងទៀតនេះវារៀងច្រើនពួកបើយើងចុចអាក្ហមនេះយើងអាចឃើញវាអាសសនេះអាហ្នឹងបានន័យថាយើងជ្រើសរើសអាក្ហមអាក្ដារអាក្ហមនេះដែរនៅពេលយើងបានដូរពណ៌អសខរបស់យើងទៅអាពណ៌ប្រភេទនេះហើយយើងចុចអាហ្នឹងម្ដងអញ្ចឹងទៅអ្នកទាំងអស់គ្នាឃើញអាព្រួយខាងក្រោមនេះឃើញអាព្រួយនេះយើងយកកដោបរបស់យើងដាក់ព្រួយហ្នឹងឲ្យចំទៅឲ្យអូសអូសទៅក្រោមឲ្យត្រង់កុំឲ្យវាអូសទៅក្រោមមកអរគុណគឺវាតើធ្លាយហ៎វាតើធ្លាយចំនួនប្រមាណលេខវាដាក់ប្រាប់ខាងស្ដាំនេះយើងចោះចោះក្រោមតើធ្លាយអវិជ្ជមាន2មីលីម៉ែត្របានន័យថាបើយើងប្រវល់តុកយើងឥឡូវយើងចុចខាងស្ដាំចុចកដៅខាងស្ដាំប្រវល់មើលនេះបានន័យថាតុករបស់យើងនេះវាតើធ្លាយហើយក៏ប៉ុន្តែអានេះវានៅអសខទេមែនទេអ្នកទាំងអស់គ្នាឃើញនេះវានៅអសខបើយើងចង់ចោះប្រហោងយើងចង់ចុចមកហើយយើងចុចអាសខនឹងម្ដងចុចអាសខនឹងម្ដងហើយយើងចុចអាពាក្យបរហោងនេះណាខាងខាងស្ដាំអ្នកនរគេឃើញថាវាដាក់បរហោងនេះអាមួយនេះដូចតែទី1យើងជ្រើសរើសអាសខរបស់យើងហ្នឹងសិនទី2យើងថាយើងចង់បានបរហោងដូចតែអាសខហ្នឹងវាអត់នៅលើហ្នឹងទេវាចោះអាតុរបស់យើងនេះទៅជាបរហោងអាសខទៅវិញអូខេយើងនឹងធ្វើជំហានហ្នឹងដូចតែទី1យើងចុចអសខទី2យើងថាយើងចង់បានឲ្យវាចោះបរហោងដូចតែយើងចុចអាបរហោងហ្នឹងអ្នកនរគ្នាឃើញហ៎ហើយបើយើងប្រវល់អសខហ្នឹងវាគាត់ថានៅជាដូចជាតម្រងរបស់វាក៏ប៉ុន្តែអសខហ្នឹងអត់មានទេដើម្បីឲ្យយើងមើលឃើញវាកាត់ធ្លាយយើងចុចអាតុករបស់យើងនឹងម្ដងអាតុកបរហោងម្ដងចុច shift លើ keyboardShift ទៅជាប់ Shift ទៅជាប់មកចុចអសខដូចតែវាជ្រើសរើសទាំងពីរហើយវាជ្រើសរើសអាខផងវាជ្រើសរើសអាតុករបស់យើងនឹងផងហើយកន្លែងនេះក៏វាដាក់ប្រាប់ដែរយើងបានជ្រើសរើសតម្រងពីរបានន័យថាមួយអសខអាមួយទៀតអាតុកនេះបន្ទាប់មកយើងនឹងចុចអានេះវាដាក់ group ណា group group នឹងបានន័យថាក្រុមបានន័យថាកាលពីមុនអសខវានៅដាច់តែឯងអាតុកនេះវានៅដាច់តែឯងនៅពេលយើងចុចក្រុមនឹងបានន័យថាយើងចង់ឲ្យពីរអ្នកនឹងចូលសហការគ្នាដូចតែយើងចុចនឹងមកចុចក្រុមនឹងមកវាចុចគាត់មកគ្នាឃើញអីអត់វាចុះបរហោងអត់បាទឥឡូវយើងប្រវល់មើលឃើញទេតុករបស់យើងបរហោងអសខហ្នឹងណាហើយយើងអាហ្នឹងយើងមើលពីក្រោមទៅវិញមើលណាអានេះដូចយើងមើលពីក្រោមកញ្ចក់អញ្ចឹងណាបើសិនតែអាតុករបស់យើងនឹងយើងដាក់លើកញ្ចក់ណាអានេះយើងមើលពីលើហើយបើយើងច្រឡំយើងអាចចុចអាខាងស្ដាំនេះមក undo ណាអានឹងវាអត់ group វិញហើយហើយបើយើងថាអេយើងចង់បានអា group ហ្នឹងយើងអាចចុចអាខាងស្ដាំនេះណាខាងស្ដាំខ្លាញ់នេះវាដាក់ថា redo ហ្នឹងបានន័យថាឲ្យវាធ្វើម្ដងទៀតវិញវានឹងចុះបោវិញហើយហើយបើយើងចង់បំបែកវាទៅវិញព្រោះឥឡូវនេះអាអសខហើយនឹងអាតុករបស់យើងនេះវាតែមួយដែរព្រោះយើងដាក់វាជាក្រុមហ្នឹងមែនទេយើងបានដាក់វាជាក្រុមកន្លែងនេះហ៎បើយើងចង់បំបែកវាមកវិញយើងអាចចុចអាកន្លែងនេះណាអាកន្លែងហ្នឹងយើងបំបែកវាអាហ្នឹង un group អង់គ្លេសទៅ say un ទៅ say ជាប់គ្នាទាំងអស់ un group បានន័យថាយើងចង់បំបែកចេញពីក្រុមហ្នឹងដូច្នេះពេលយើងចុចអាបំបែកហ្នឹងអាសខរបស់យើងហ្នឹងហើយនឹងតុកហ្នឹងវានៅដាច់ឡែកពីគ្នាវិញហ៎អូខេយើងនឹងធ្វើជំហានហ្នឹងយើងចុច and group វាចុចទៅអ្នកនរគ្នាឃើញនេះហើយនៅពេលវានៅដាច់ឡែកចឹងហើយយើងអាចចុចអសខហ្នឹងចុចម្ដងទៅវាជិះអសខយើងអាចអូអសខមកនៅក្រៅនេះបានហើយឃើញទេបានន័យថាវាអត់នៅលើតុកហ្នឹងទៀតទេហើយបើយើងអសខរបស់យើងហ្នឹងយើងអូមកវាមកដាក់នៅក្រៅនេះទៅវិញព្រោះថាយើងអខហ្នឹងវានៅជ្រើសរើសចឹងយើងចុច shift ហើយចុចតុកបកហមរបស់យើងបានន័យថាវាជ្រើសរើសទាំងពីរហើយវាក៏បានប្រាប់យើងដែរយើងជ្រើសរើសតម្រង2បច្ចុប្បន្ននេះហើយយើងនឹងចុចហ្នឹងចុចអាក្រុមហ្នឹងវានឹងសាកាយចុចក្រុមដូចតែវានឹងចុចបោះហោងនៅចុងខាងនេះវិញម្ដងខាងមុនវាចុចនៅខាងនោះអ្នកនរគ្នាឃើញទេនេះណានេះវាចុចយ៉ាងម៉េចនេះបោះយើងនេះអានេះដូចលោយម្យ៉ាងឯណាមែននេះយ៉ាហើយអូខេយើងតុករបស់យើងនឹងយើងដាក់ជើងជើងតែយើង
ដាក់ជើងតុរបស់យើងនេះបើយើងគិតថាអានេះនៅខាងលើតុអានេះនៅខាងក្រោមតុយើងប្រវល់វាចុះណាចុះខាងកណ្ដាលខាងស្ដាំហើយប្រវល់វាយើងពេលយើងរៀងផ្ដេកវាអញ្ចឹងវាឃើញថាពួនពណ៌ខ្មៅនេះចេញមកហើយមែនទេចុះពួនពណ៌ខ្មៅហ្នឹងចុះវាចំហើយហុំទៅលើឲ្យត្រង់ណាមិនស្អីយើងចុះវាឲ្យហុំវាទៅលើលោកជ្រើអ្នកនរគ្នាមើលលេខខាងស្ដាំមកវាប្រាប់លេខ6លេខ7នេះកន្លែងនេះមែនទេអឺអូខេយើងរុញវាតិចទៀត zoom out តិចសិនអឺចុះឡើងទៅលើ10តែ5 10ចុះមែនទេអូខេ15អូអានេះ14វាយលេខដាក់ចូលបរោយដល់15ដូច្នេះតបរបស់យើងនេះកពស់ពីព្រំនេះប្រហែល5 10មីលីម៉ែត្របន្ទាប់មកយើងមកខាងស្ដាំនេះយើងនឹងជ្រើសរើសរចនាតបរបស់យើងជើងតបសបូមូលមែនទេដូច្នេះយើងអូសមួយនេះចោចឲ្យអូសមកឆ្វេងនេះមកតម្លាក់វាក៏ប៉ុន្តែអ្នកនរគ្នាបើយើងប្រវល់ចុះនេះប្រវល់ចាំមកចុះខាងស្ដាំប្រវល់ឃើញថាជើងតុករបស់យើងនេះវាធំពេកមែនទេដូចជាយើងអាចចុះដាក់កាច់ជ្រុងនេះព្រោះឥឡូវនេះវាទៅហុំប្រមាណ20បដោយ20ទៅតឹងចុះវារុញវាទៅក្នុងលេខវាទូតនៅពេលលេខវាដូចគ្នាបានន័យថាវាវងមូលហើយដូច្នេះអានេះលេខ5តែត្រូវឃើញអានេះលេខ5ឯងគេយើងចុះកពស់សនេះអានេះទៅហុំវាបើកពស់វា20អានេះ6អានេះ5បាននេះថានេះវាអត់វងមូលសតទេយើងដាក់លេខ5ចាំមកអានេះវាវងមូលហើយក៏ប៉ុន្តែបើយើងពិនិត្យមើលអានេះអាជើងរបស់យើងនេះវានៅឆ្ងាយពីតុមែនទេយើង zoom out zoom out zoom out អូខេយើងចុះទៅទៀតទៅនោះវិញអឺជើងរបស់យើងអានេះយើងវាយស្មានថា5មីលីម៉ែត្រហ្នឹងមើលទៅដូចស្អាតគូសមហើយមែនទេអូខេក៏ប៉ុន្តែអ្នកទាំងអស់គ្នាមើលនេះបើដាក់យកឃើញថាជើងតុករបស់យើងនេះហ៎បើយើងថាយើងចុចជើងតុកហ្នឹងមកអូសនេះហ៎ឃើញវាកពួរប្រហែលតុកនេះដែរយើងចង់ដាក់ជើងរបស់យើងទៅនេះមែនទេជើងរបស់យើងទាំងក្រោមរបស់តុកនេះយើងជើងមិនមកដាក់នៅខាងលើនេះទេដូចជាយើងអាចម្យ៉ាងយើងអាចធ្វើយើងនឹងត្រឡប់នេះអាពួកអាអ្នកទាំងអស់គ្នាចង់ចាំអានេះវាមិននៅខាងលើតុកមែនទេយើងអាចមកមើលឥឡូវនេះនេះលើខាងឆ្វេងនេះអានេះលើយើងបបល់ទៅក្រោមពួកយើងជើងតុកយើងមិនដាក់ពីក្រោមយើងមិនដាក់នៅលើតុកទេមែនទេដូចជាយើងរមើលអានេះនេះវាដាក់បារមនេះពេលវាក្រោមយ៉ាងណាយើងចុចឃើញវាចាច់អាកូនពណ៌ប្រផេះហ្នឹងឯងយើងចុចម្ដងទៅវាបង្ហាញថាតុករបស់យើងនឹងក្រោមម្ដងណាតុកនេះវាបង្ហាញនៅខាងក្រោមម្ដងពីពួកឲ្យយើងជឿរើវាខាងក្រោមកន្លែងហ្នឹងជើងរបស់យើងនេះយើងអូសវាមកឆ្ងាយតិចចេះសិនមកយើងនឹងយកអ្វីមួយហៅថាយើងបើទៅនេះវិញនេះអ្នកទាំងអស់គ្នាមើលនេះwork playing បានន័យថាយើងចុចកណ្ដឹងអូសមកដាក់វានៅក្រោមតុរបស់យើងហ្នឹងបានន័យថាអ្នកទាំងអស់គ្នាគិតដូចយើងចង់យកភ្ជាប់អាជើងរបស់យើងហ្នឹងវានៅខាងក្រោមណាកុំឲ្យវាចូលទៅក្នុងអាសាច់តុរបស់យើងហ្នឹងយើងគិតដូចយើងប្រើជាតិស្អិតអីហ្នឹងណាយើងដាក់វានៅកន្លែងហ្នឹងដូចតែយើងចុចអា word play ហ្នឹងគាត់ថាចុចឲ្យអូវាមកដាក់ក្រោមតុហ្នឹងមកពេលអូអ្នកនរគ្នាមើលអានេះវាដូររៀងពណ៌ក្រូចឬហាជើងរបស់យើងនេះយើងគាត់ចុចអាជើងរបស់យើងហ្នឹងមកអូដាក់លើតុរបស់យើងហ្នឹងឯងពេលដាក់ទៅវាដាក់នៅក្រោមអាតុរបស់យើងហ្នឹងតែម្ដងវាអត់ចូលទៅក្នុងសាច់តុហ្នឹងណាឥឡូវយើងអាចប្រវល់ចុចប្រវល់វាអ្នកនរគ្នាចាំមើលនេះយើងបတ်អានេះវិញហើយនេះអ្នកនរគ្នាពិនិត្យមើលអាហ្នឹងទៅឃើញអាជើងតុរបស់យើងនេះណាវានៅក្រោមហ្នឹងម៉ាត់តែម្ដងឥឡូវយើង zoom ចូលzoom នេះអ្នកនរគ្នាឃើញអាតុរបស់យើងនេះអាជើងតុរបស់យើងហ្នឹងវានៅក្រោមអាតុរហ្នឹងតែម្ដងខាងលើកមុនវាមកស៊ីសាច់ក្បាលរបស់យើងខាងលើនេះពួកយើងអត់ចង់បានអញ្ចឹងនោះហើយដោយសារយើងប្រើអា work play នោះឯងហើយពេលយើងដាក់ work play ហ្នឹងនេះពេលយើង
ប្រើ work play ហ្នឹងយើងប្រាប់វាថាយើងចង់ធ្វើកិច្ចការនៅខាងក្រោមហ្នឹងណាឥឡូវយើងចង់ដាក់ជើងតុរបស់យើងនៅចំហៀងនេះមួយមានជើងតុឲ្យយើងដាក់ស្អីមើលរ៉ូនិកសិនយើងមានទម្រង់អ្វីទៀតមើលបេះដូងចុះមែនទេយ៉ាបេះដូងយើងចុចបេះដូងនេះមកចុចអូសមកចេះមកណាអានេះបេះដូងរបស់យើងឯងអាបេះដូងនេះយើងដូរវាទៅពណ៌អីចេះមើលអូរៀងឈៀវចេះចុះមែនទេហើយយើងរៀងអូសវាចេះហើយបបល់វាចេះសិនណាបេះដូងរបស់យើងអត់ឃើញចុចផ្ទះមកអូណែបេះដូងមកណាណានេះអូខេយើងរុញវាទៅនោះសិនទៅតុកយើងហើយ zoom ចូល zoom ចុចបបល់វាចុចបបល់អូខេអាបេះដូងរបស់យើងឥឡូវនេះឃើញអ្នកនរគ្នាឃើញវារៀងផ្ដេកចេះហើយយើងចង់បញ្ឈរវាណាយើងចង់បញ្ឈរវាដូចយើងចុចអាបេះដូងរបស់យើងម្ដងអ្នកនរគ្នាឃើញអាព្រួយស្អីនេះនេះអាព្រួយនេះយើងអាចបបល់វាចេះមកឲ្យវា90ដឺក្រីវិកាសបាយតែនេះណាណាចាហើយយើងនឹងបបល់វាម្ដងទៀតអ្នកនរគ្នាឃើញអាព្រួយខាងក្រោមនេះយ៉ានេះកំផុតនេះអាព្រួយខ្មៅខាងក្រោមនេះនេះក្រោយនេះណាយើងនឹងចតឆៃបបល់វាអញ្ចឹងដើម្បីយើងយកទៅដាក់វាតុកប៉ុណ្្នេះណា50ដឺក្រីអញ្ចឹងក៏ប៉ុន្តែអាបេះដូងរបស់យើងនេះធំពេកយើងនឹងបង្រួញវាបន្តិចយើងអាចកុំឲ្យវាខ្ពស់ពេកឲ្យវារៀងទូអញ្ចឹងរុញចតអាពណ៌សនេះរុញទៅឆ្វេងអានេះយើងគ្រាន់តែដាក់ទំហំយើងកុំឲ្យវាធំពេកអូខេយើងពិនិត្យទីលើអូអានោះទៅនៅក្រោមតុកណានោះវិញអូខេគេជិះចុះទៅនេះឲ្យមកខាងនេះសិនរុញវាទៅលើបន្តិចអូខេយើងនឹងបង្រួញវាតិចតិចកុំឲ្យវាធំពេករុញវាទៅក្រៅចេះអូខេអានេះវារៀងវែងតិចបែកដងយើងនេះធំពេកអូខេអានេះយើងគ្រាន់តែវាយស្មាននេះអានោះទៅដល់ណាអូខេតាមនេះចុះអូខេយើងមើលពីលើមកវិញលើអូខេ zoom out ណាបែកដងអូខេបែកដងមកនៅណានេះអូខេចុចបែកដងហ្នឹង zoom in អូខេ zoom out បន្តិចដើម្បីយើងរុញវាទៅគៀនតុរបស់យើងនោះគំនងយើងនឹងដាក់បេះដូងហ្នឹងជាប់តុរបស់យើងនេះណាឥឡូវនេះអា work plane របស់យើងនេះវាពណ៌ក្រូចនេះយើងចុចអា work plane នេះមកយើងចុចវាយើងចុចអា work plane ហ្នឹងមកប៉ះអាគៀនខាងណាបាទនេះថាយើងចង់យកអាបេះដូងហ្នឹងភ្ជាប់អាខាង plane ខាងហ្នឹងអា plane ហ្នឹងអា plane នៅចាំសរសេរឲ្យ plane អូខេដូចជាយើងនឹងចុច work play នេះរួចហើយចុចអាខាងgame តុរបស់យើងហ្នឹងគាត់ចុចម្ដងដកដៃទៅថាបេះដូងរបស់យើងហ្នឹងយើងគ្រាន់តែរុញវាមកដាក់ហ្នឹងមកវាទៅគៀបកន្លែងហ្នឹងឲ្យហើយណាហើយយើងបបល់វាមកវាអត់ឃើញមើលឃើញអីអត់នេះអា playing របស់យើងហ្នឹងវានៅនេះត្រឹមត្រូវហើយគាត់ប៉ុន្តែបេះដូងរបស់យើងនេះវានៅឆ្ងាយពីតុរបស់អ្នកនរគ្នាឃើញនេះបេះដូងយើងនៅឆ្ងាយពីតុហ្នឹងគាត់ប៉ុន្តែយើងអាចឃើញអាព្រួនខ្មៅវាចេញមកនេះគឺព្រួនខ្មៅនេះហ៎អាព្រួនខ្មៅហ្នឹងយើងអាចចុចព្រួនហ្នឹងហើយរុញវាទៅខាងស្នាមហ្នឹងទៅចុចរុញវាមកអ្នកនរគ្នាឃើញនេះណាហើយយើងបបល់វាមក zoom in អូខេអាបេះដូងរបស់យើងនេះវាធំជាងតុណារុញវាបន្តិចអានេះយើងក៏បង្វាយស្មាននេះហើយរុញវាទៅលើបន្តិចព្រួនវាបន្តិចទៀត
đã tạo thành khởi nghiệp lâu đi à bẹ đồ bao dương nắng đủ dương dương xa chùa phải khẳng định rằng là bao dương mình chơi dùng pi chơi với tôi chơi dùng bát tách chia sắt đúng lâu nắng viết sắt chùa là tóc khăn chui như này ok dương ai từ tiếc áp lực plane bao dương đi đã tạo thành khởi áp lực plane bao dương liên với châu vậy dương ai chọn mà lòng tiếc còn là chọn trái ô phía mà chọn cho nên tới vì ta là thiệt đau mà phải nâng cao được prom cả bị thiệt đau mày nè chứ còn thôi cho biết nắng chọn work play thứ hai mà chọn cả cao nắng nè dừng chọn cho work play nè chọn work play thứ hai mà chọn cả cao nè khi biết đâu tăng cho mình nhé thứ hai dừng nâng zoom châu hoặc lại bay đâu mà dừng nắng dừng zoom châu zoom ai tập vào vía cái đó cái khởi nhảy on nè nè chúng mới bị lỡ khởi vía anh ấy đâu giờ dân xa à, bẹt đô nóng chuộc tóc nâng chẳng hay bây dân chọn bạn bẹt đô nóng quên thêm tiết à lâu ní dân ác mơ khơi nhẹ vì mốc tàu à tóc nóng với bài 7mm bằng có bài thái bây dân mơ mơ chân zoom trộn thì chết nên nó khơi nhẹ dân chọn cho bó xó nhẹ khơi bìa từ hôm hà 7mm thế thì sẽ dân ác chọn cho ô thức làm cho nó bởi dân trọng bạn bệ đồn nâng quên thay tiệt bệ đồn bởi dân là cái vì mơ bởi mà này nhưng cho xo này vì bởi mùi milimite ná nhưng bởi bảo cháy đấy hay bởi dân bùa là cái bệ đồn hay tóc nâng quên nó đạch bị kinh nghiệm đấy à đây bệ đồn dân xa bị chuộp lại này nhưng bởi đã vì chuộp thì tại mà đó dân cho cho hôm đi chọn tập hợp năng chọn shift với chóp và chọn đặc biệt đông này thì sẽ bị chơi được từng pi rồi chơi được từng pi vì có phải dùng cái này để dùng chơi được từng rung pi và cho món này là dùng chọn à group này làm vậy là việc chọn kia này dùng chọn à group này chọn tới để nó kia thôi nhé là việc chọn kia dùng tập theo hướng hay dùng zoom chỗ vận tách hay dùng bảo bảo việc mở pi lỡ mà pi chấm hiền đấy, nè, đó cứ nhảy ọt này, thế đấy, bà này thà bọc bao giờ cái bên miền à, ít khăn này như nào, chân mỏ khăn này bể đông này, tóc bao giờ cái bị sai sao mà nè, miền trường tóc mùi, tóc trường mùi vậy nè, yeah, tóc trường mùi à châu bà này, bất kỳ bị sai khăn này, tóc bị sai bao giờ đầu chi mình cua miền trường tóc mùi chẳng thế, mình ok, dương nâng bình thay một chân với mùi tiết đó, đó. Tập bị sai bao dương miền chân từ pi mà này. Ok, dương chọn à, chân tập nắng. Vì phụ ấy dương bình chật, cơ phụ bảo vệ tổng hùng ấy bảo vệ ngay, dương còn là cục pi vệ đây. Phụ thỏa là chân tập về Rajana đôi thật khí nhu. Mình đấy, để sao dương chọn à, chân tập bao dương nắng. Hay Ctrl-C, Ctrl-C tổng bài cục pi, rồi hay Ctrl-V. Control V บ่ ได้ ทํา เว็บ เพจ เน็ตเวิร์คนี้คือយើងមានអបពីឥឡូវនេះណាហើយអាថ្មីហ្នឹងយើងដូរពណ៌វាឧទាហរណ៍ដូរវាទៅពណ៌សចុះណាកុំឲ្យវាច្រឡំជាមួយអាចាស់របស់យើងនេះណាបន្ទាប់មកយើងនឹងយកពីយកអាជើងពណ៌សថ្មីហ្នឹងមកដាក់នៅចុងខាងនេះវិញណាយើងជ្រើសរើសអាចុងពណ៌សអាជើងពណ៌សហ្នឹងម្ដងចុច Shift ឲ្យជាប់ចុច Shift ឲ្យជាប់ហើយមកចុចអាពណ៌ក្រហម ដកណៃវិញដូច្នេះវាជ្រើសរើសទម្រង់ពីរហ្នឹងហើយណាអាមួយអាពណ៌សហ្នឹងអាមួយទៀតអាតពណ៌ក្រហមយើងហ្នឹងហើយវាក៏ប្រាប់កន្លែងនេះដែរយើងជ្រើសរើសពីរហើយវាសួរយើងយើងចង់ធ្វើអីអាកន្លែងនេះវាឲ្យឱកាសយើងយើងចង់ធ្វើអីគេយើងនឹងចុចអាមួយនេះចុចអាមួយហ្នឹងដើម្បីឲ្យវាយកអាជើងថ្មីហ្នឹងមកទៅរៀបនៅចុងខាងនេះវិញណាយើងចង់ចុចអានេះអូសមកក៏បានដែរគ្រាន់តែអូសយើងវាស្មានមែនទេបើយើងប្រើកម្មវិធីនេះកុំព្យូទ
ពេលចុចមកអ្នកទាំងអស់គ្នាឃើញអាស្អីខ្មៅខ្មៅចេញមកនេះណាវាមានកន្លែងនេះមានកន្លែងនេះមានកន្លែងនេះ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 អាកន្លែងហ្នឹងគឺកន្លែងវាជួយតម្រង់យើងយើងគ្រាន់តែយកកណ្ដោដាក់ឧទាហរណ៍យើងដាក់អាចំកន្លែងនេះចំអាខ្មៅកណ្ដាលហ្នឹងវាប្រាប់យើងឲ្យវាវាអស់ឲ្យដាក់ចំកណ្ដាលតុកហ្នឹងណាដូចជាវាកោតទៅខាងស្ដាំតិចចុះបើយើងអាកន្លែងនេះអាអានេះយើងកោតតុកមកក្រោមវិញចុះបើអាមួយនេះ
អានេះតុបអូទៅក្រោមវិញចាំមួយនេះអាមួយនេះយើងយកជើងមកដាក់នៅខាងស្ដាំណាយើងចុចក្រឡងមកតែបងប្អូនឃើញទេវាអូសអាជើងពណ៌សជើងតុបថ្មីហ្នឹងវាអូសមកដាក់ខាងស្ដាំហ្នឹងឲ្យយើងហើយហើយយើងបបល់វាមើលអឺហើយទៅពេលយើងបញ្ចិតវាហើយយើងចុចខ្លាញ់ទៅទេម្ដងមកវាទទួលយកហើយហើយយើងបបល់វាមើលមើលពីក្រៅពីលើចំហើយអ្នកស្អប់គ្នាឃើញថាអឺតុបរបស់យើងមើលយើងធ្វើចេះចោះអូខេយើងធ្វើម្ដងទៀតយើងចុចអាពណ៌សនេះឬហើយ control c ឬហើយ control v វា paste ជើងមួយទៀតឲ្យយើងចុចអាជើងថ្មីហ្នឹងដូរពណ៌វាទៅពណ៌លឿងចោះណាអូខេយើងចង់រើអាជើងពណ៌លឿងហ្នឹងហើយយើងចង់អូសវាមកចេះហើយរាវវាខ្លួនឯងក៏បានដែរមែនទេអូខេយើងមកដាក់នេះមកហើយយើងអានឌូវិញអូខេយើងចង់រើជើងពណ៌លឿងហ្នឹងម្ដងចុចម្ដងជ្រើសរើស shift ចុចក្រហមវាតជាប់គ្នាទាំងពីរហើយឥឡូវនេះយើងជ្រើសរើសទម្រង់ពីរហ្នឹងយើងដាក់វាជាមានដាក់ជាក្រុមឯងយើងដាក់វាអាឡាញពីអាឡាញវាចាញ់អាផ្ទាត់ហ្នឹងហើយអាហ្នឹងមានន័យថាអាមួយនេះគឺវានៅចំកណ្ដាលតុកហ្នឹងឯងបាទនេះថាអាតុករបស់យើងប្រវែងណាឧទាហរណ៍ថាបើតុករបស់យើងនឹងប្រវែង40អាកន្លែងនេះគឺវាអាផ្ទាត់នេះអាផ្ទាត់នេះគឺវាចំ20ហើយបាទនេះថាបើយើងចុចអាហ្នឹងវាអូសអាជើងពណ៌លឿងហ្នឹងមកដាក់ចំកន្លែង20ហ្នឹងតែម្ដងណាឥឡូវយើងអាចយកកណ្ដាលមកដាក់លើនេះក៏ឃើញដែរនេះឃើញទេវាអូសអាពណ៌លឿងហ្នឹងមកដាក់ចំកណ្ដាលហ្នឹងតែម្ដងយើងចុចឃើញអ្នកទាំងអស់គ្នាឃើញទេហើយបើយើងចុចអាក្រហមអូពេលយើងពេញចិត្តហើយឥឡូវយើងចុចកន្លែងទៅទេឬហើយយើងចុចអាក្រហមតុបរបស់យើងហ្នឹងម្ដងពេលចុចម្ដងទៅអ្នកទាំងអស់គ្នាឃើញនេះយើងចុចអាពណ៌សហ្នឹងឃើញវាដាក់40ហ៎បានន័យថា40ហ្នឹងគឺប្រវែងពីនេះប្រវែងបើយើងយកម៉ែត្រវាស់ពីត្រឹមនេះត្រឹមនេះគឺ40ណាឥឡូវយើងចុចម្ដងទៀតចុចអាពណ៌សនេះអ្នកទាំងអស់គ្នាឃើញវាបង្ហាញលេខហ៎វា40ហើយណាឃើញលេខ40ហ៎នេះ40ដូចថាជើងពណ៌លឿងហ្នឹងវានៅចំកណ្ដាលហ្នឹងតែម្ដងណាអូខេយើងនឹងបបោតុបរបស់យើងចេះតុបរបស់យើងយើងនឹងបន្ថែមផ្កាយោះមែនទេអូខេយើងអូផ្កាយនេះមកដាក់នេះផ្កាយនេះធំជាងតុបហើយយើងប្រួយវាបន្តិចនេះយើងគាត់ឲ្យវាយស្មានទំហំវាចុចអាពណ៌សហ្នឹងឲ្យអូសវាមកចុចពណ៌សនេះអូអូហើយយើងគាត់វាយស្មាននេះហើយចុចចំណងមកអូដាក់លើតុកយើងមកបណ្ណានេះវារៀងដូចរៀងប្រជោហ្នឹងមែនទេមើលមើលអ្នកអត់ឃើញទេអាផ្កាយនេះវាមកនៅក្រោមនេះវាមកនៅក្រោមជាមួយតុកនេះព្រោះយើងចង់ដាក់វាលើតុកនេះអ្នកអត់ឃើញចាំទេដើម្បីយើងយកវាដាក់លើតុកពួកបាមអញ្ចឹងទេវាអាចនៅណៃលើតុកឬក៏វាចូលទៅលើសាច់ឈើយើងគុលំងយើងចង់យកអាបាខាងក្រោមនេះមកដាក់នៅលើអាតុកនេះដូចយើងបាត់ជាស្អាតអីយ៉ាងណាដូចជាយើងត្រូវការ work plane ហ្នឹងណា work plane ខាងសំដៃនេះយើងចុចតែម្ដងហើយយើងមកចុចនៅលើអាតុកហ្នឹងដើម្បីឲ្យអាកុំព្យូទ័រដឹងថាយើងចង់ធ្វើកិច្ចការនៅលើតុកហ្នឹងព្រោះបើមិនចឹងទេវាស្មានយើងមកធ្វើកិច្ចការនៅក្រោមតុកនេះទៅវិញដូចជាយើងចុចអា work plane ហ្នឹងចុចម្ដងមកអ្នកទាំងអស់ឃើញទេវាចាញ់អាស្អី4ជ្រុងដូចកញ្ចក់ហ្នឹងយើងចុចទៅពេលចុចទៅវាចេញស្អីដូចពណ៌លឿងចឹងណាហើយអាផ្កាយរបស់យើងហ្នឹងវាមានអាស្អីកពូស្រួយបន្តិចនេះអ្នករកគ្នាមើលនេះអាស្រួយពណ៌ខ្មៅនេះចុចចៃរុញវាទៅលើចាអ្នករកគ្នាឃើញទេលើឃើញអាលេខនោះលេខអវិជ្ជមាន7អវិជ្ជមាន5 4 3 2 1 0 0នឹងបាននេះថាវានៅលើនឹងតែម្ដងដល់ពេលវា0អញ្ចឹងហើយយើងអាចចុចផ្កាយនឹងរុញវាទៅលើតុកមកណាហើយពិនិត្យលេខនោះត្រឹមតែឃើញអវិជ្ជមាន 0.25 ឯងបានន័យថាវាចូលទៅក្នុងសាច់តុបរបស់យើងបន្តិចយើងអត់ចង់បានយ៉ាងណាយើងចង់ឲ្យវា 0 យើងអាចចុចនេះទៅហើយវាយលេខ 0 ចុច enter ដឹងថាវានៅលើតុកហ្នឹងតែម្ដងហើយយើងពិនិត្យវាប្រវល់ពិនិត្យណាអ្នកទាំងអស់គ្នាឃើញនេះវានៅក្នុងហ្នឹងមែន zoom ចូលអ្នកទាំងអស់គ្នាឃើញនេះអាផ្កាយហ្នឹងគឺនៅលើតុកហ្នឹងតែម្ដងណាយើង zoom ចូលមកទៀត
เราเคยเคยนี่ยะเมื่อเคยนี่คือยากายนั่งเลยตกน้ำตำน้องให้เบอร์คือยาโกนพวกขมายกอะไรนี่เนี่ยเราเคยเมื่อโกนพวกขมายนี่ยืนจอดจะนั่งแต่จอดจะนั่งให้รวมวีตะเลยเมื่อเลยขังสนามหนูเคยไปไหนนี่อะไรขังสนามใครเนี่ยเคยไปไหนปีอันนั้นทำเรียนไตเลยตกปีมิลลิไมต์นะไปยืนปอวีเรียนใจนะเราเคยก็อ่านเคยอย่างนี้คือยาวิธีการไดเลอร์ตกเลยไดจำนวนมาหน่อยปีมิลลิไมต์ยังไงคือใช้ปรุงพวกขมายนั้นคือสำหรับยังรุ่นวีตะเลอร์ตะกร้าวโดยใช้ยังจังโอ้ยมากร้าวบึงนั่นไปเอาเวียงกุยเลอร์ตกนั่นเนาะโดยใช้จอกกร้าวมาเมื่อเลยขังสนามเลยปีโอ้ตะกร้าวเลยบุ้ยโอ้ตะกร้าวสโลบานในทางเวียงกุยเลอร์ตกยังไงจะไปยังมันจังเอาเวียงตะเลอร์จำเลยยังจังเอาเวียงซีสัชเชอร์นั่นไปปีมิลลิไมต์จอกตะครองสัชเชอร์นั่นยังอาจจอดปรุงพวกขมายังโอตะกร้าวโอปีมิลลิไมต์ตะกร้าวคือเวลาอวิชเมียนแต่เราเคยยังอะไรเนี่ยอวิชเมียนปีนั่งมันเราไปจอดตะกร้าวซีสัตเชอร์นึงปีมิลลิไมต์ได้นะไอ้แต่เราเคยเมื่ออันนี้เราเคยยังเนี่ยเนี่ยเมื่อากาศชงไรเนี่ยเคยอากาศชงไรนี่ฮะเมื่อตะโกเรียงคืนไปซีโจสัตเชอร์พวกหอมนั่งไปปีมิลลิไมต์ได้เอ้ยมาตอนนี้ยังอดดับกายเลยนี่จังเลยยังจังจับหางเลยตกนั่งเมื่อแอปกายบ่อยยังนี่ดูผิดไหมเนี่ยโอเคยังนั่งพอบอลวิ่งซูมเอาบันติยังจับกายนั่งมาดองเมาส์ยังโรมเอออันนั้นเนี่ยไปยังนั่งปลุยนี่เนี่ยตอนที่เคยมีเรื่องพวงมูลไอชุ่มเพิ่งจะเมาไอเคยเนี่ยยังพอบอลกายยังพอเราได้เป็นสโรดีกรีไหมเนี่ยยังจับใจโรมวิ่งตัดสนามพอบอลกายใจอันนี้โอ้ยอันนี้จ้ะอันนี้โอเคอันนี้ยังประบอลวิ่งผ่าอาบิชเมียนปมปูนดีกรีมาลองได้ยังออกดับกายได้จำเมื่อเราเคยเคยเนี่ยเราได้วิ่งเรียงกายเราเลือกตบยังหนึ่งจับไปห้องกายด้วยก็มาได้ยังจับทีได้ปูบีซีสัตเชอร์ซีสัตเชอร์จากมันติดที่ไหนเนี่ยกลายเนี่ยนะวิ่งออกตัวทีเรือสอกคอนู่นเลยไม่ใช่ยังจับไปห้องเนี่ยตีมวยยังจับกายยังสั้นตีปียังจับไปห้องเนี่ยไปจับตัวแต่ตอนนี้คือเนี่ยวิดูตัวเองแบบแพ้ก็มันใช้เป็นตอนจับมาห้องมาเยอะเลยตัวจะยืนเชื่อเรื่องตกนั่งท้องไม่ใช่ยืนจุดตกนั่งมาดองจุดชิฟให้จุดพักกายปีนี้วิเชื่อเรื่องตั้งปีใหญ่สมัยยังตั้งเชื่อเรื่องตั้งปีเมื่อกลายนี้ต้องก็เคยเนี่ยแบบปราบเยอะเลยยืนกำปองเชื่อเรื่องตุ่มรงปีไม่ใช่ต้องไปเอาวิจ่อสีสัตเชอร์ตกว่าเยอะนั่งยังจุดแองกรูปเนี่ยปียังจุดจะนั่งเต้าวิสีสัตเชอร์นั่งไงเรายืนทัวร์จุดพีนั่งเนี่ยตอนนี้เคยเนี่ยไปสี่ไปจ่อสัตว์เชื่อต่างเอาเยอะนะเรายังพบว่าตกว่าเยอะนิดแต่ตอนนี้เคยเนี่ยเนี่ยเห็นไหมตกว่าเยอะนะคือวีเรียงสี่เชื่อปีมิลลิไมต์จ่อตะกร้าวนะไปสี่สัตว์ตกว่าเยอะนั่งวีมันเตาเทียดวงกาสอคอนะอันกาคอนั่งยังดักวีไอเตาเทียธรรมดองนะไม่ใช่อันนั้นการวิธียืนไวเล็กมันโชว์จอบเฮาหรือก็ซีสัตเชยนั่งยืนบานศักษาการวิธีพซาวิจอบขณีได้ไหมโอเคเรายืนประเทศไทยมวยเตี้ยจอบมันยืนมันจอบจุ่มปุกมวยนี่ยืนประเทศไทยไปแย่เมื่อมีสายเตี้ยโอเคตกบ่อยเยอะนี่ยังโอ้อาไซเนี่ยนี่อันนี้ภาษาอังกฤษตะบูลนะยังนั่งโอ้ตะบูลนั่งพวกขังสนามบ่อยเยอะนี่ยังมันดักแบดงนี่มันเนี่ยยังดักแบดงนี่ยังดักแบดงจวบตกขังสนามนี่เนี่ยรูปแบดงนี่มาลองได้ยังนั่งดักรูปเตียนี่ตะบูลเตียนั่งเนี่ยอัตโบพเทียนั้นมาเกียบเบียเกียบเบียข้างในมาดักเบียข้างในนะโดยยาเยื่อดักเบดงในข้างนอกได้โอ้เป็นมาดองนี้เยื่อมาดักเบียในข้างในดูใช่เยื่อนั่งปอบบาลวีมาแจ้มาปอบบาลวีปอบบาลวีจะหายมันโยวีตับซาจวบนะตบข้างในโอเคยังเธอจะมีนั้นโอเคยังนั่งปอบบาลานี่แจ้มาข้างสับดีกรีนะ
អានេះធំពេករួញវាបន្តិចគាត់ទៅចុចអូអានេះវាឆ្ងាយពីតុរបស់យើងបន្តិចយើងនឹងចុចវាអូមកគៀនតុរបស់យើងនេះមកឥឡូវយើងត្រូវយកអាតុរបស់យើងនេះគឺគេយើង zoom ចូលបន្តិចយើងចង់ដឹងអាអានេះកាលនឹងដូចយើងដាក់5 5មីលីម៉ែត្រមែនទេអាកពស់របស់វានេះមើលមើលអាលេខរបស់វាអានេះប្រហែលអូនេះយ៉ា5 5មីលីម៉ែត្រអូខេបានន័យថាពណ៌ខៀវរបស់យើងនេះយើងចង់បាន5មីលីម៉ែត្រដែរក៏ប៉ុន្តែអ្នកទាំងអស់គ្នាមើលចាឥឡូវយើងទៅផ្ទះវិញសិនអា word playing របស់យើងនេះវានៅលើតុកបច្ចុប្បន្ននេះមែនទេវានៅលើតុកឥឡូវនេះយើងចង់ផ្សារពណ៌ខៀវមកនៅខាងស្ដាំនេះយើងផ្សារជាប់ខាងនេះដូចនេះតោះយើងដូរអា word playing ហ្នឹងឥឡូវយើងអូសអានេះចេញតិចសិនយើងមកចុចអា word playing នេះយើងគ្រាន់តែចុចអា word playing នេះហើយមកប៉ះខាងឆ្វេងនេះព្រោះឥឡូវនេះអា word playing របស់យើងវានៅលើតុកហ្នឹងការយើងចោះផ្កាយោដូចនេះតោះយើងដូរ word playing ព្រោះយើងចង់យកខាងនេះទៅផ្សារជាប់ខាងនេះដូចនេះតោះយើងប្រាប់វាថាអា word playing របស់យើងហ្នឹងឥឡូវនេះមកប្រទេសខាងនេះមកអាប្រទេសរបស់វាប្រទេសរបស់វាហ្នឹងភាសាអង់គ្លេសវាហៅថា face Facebook មុខវិញណាមុខមនុស្សអញ្ចឹងមិនស្អីយើងមកអា face ហ្នឹងដើម្បីយើងយកអា word play មកហ្នឹងយើងគាត់ថាចុច word play ម្ដងមកចុច word play វាហៅវាចេញស្អីចាំមកឲ្យគេនេះហើយយើងគាត់ថាអូកដៅកម៉ាចុច O ឲ្យចំនេះអ្នកទាំងគេឃើញទេពេលយើងចំអា face ខាងឆ្វេងហ្នឹងហើយចុចវាឃើញវាដូរយើងមើលចេះទៅដឹងថាវាដូរដែរអ្នកទាំងគេឃើញនេះវាដូរដូច្នេះយើងនឹងយកអានេះយកអាពណ៌ខៀវនេះមកយ៉ាយកអាពណ៌ខៀវនេះមកផ្សារជាប់នេះហើយវាមានអាស្អីពណ៌ខ្មៅនេះចុចវាឲ្យរុញវាចេញមកពេលរុញចំអាហ្នឹងវាអ្នកទាំងគេឃើញលេខ8លេខ8នឹងធ្លាក់ទៅ0ហើយណា6 5 4 3 2 1 0 0នឹងបានន័យថាយើងផ្សារជាប់អាតុកខាងស្ដាំហ្នឹងហើយឲ្យបើយើងឆែកមើលទៅយើង zoom ចូលឆែកណានេះអ្នកទាំងគ្នាពិនិត្យមើលពីលើឃើញវាផ្សារជាប់កន្លែងហ្នឹងតែម្ដងណាក៏ប៉ុន្តែវាបញ្ហាមួយវាធំជាងតុកមែនទេអ្នកទាំងគ្នាឃើញវាធំជាងតុកហ៎ព្រោះអាតុករបស់យើងនេះវាកម្រាស់តែ5មីលីម៉ែត្រទេហើយអានេះវាអានេះប្រហែលមើលអេកាលីរៀងយ៉ាវាអូខេអានេះរៀងប៉ោងយ៉ាងរុញវាចូលទៅបន្តិចចុះណាហើយអ្នកទាំងគ្នាគឺវាធ្លាក់រៀងធ្លាក់យ៉ាងយើងរុញវាទៅ5 6 5ណាអានេះគឺកម្រាស់ប្រហែលតុករបស់យើងហើយជាមួយយើងបបល់ណាអ្នកទាំងគ្នាឃើញនេះណាហើយបើវាវានៅឆ្ងាយពីអានោះយ៉ាងមើលវាតែសោះហ្គេមខាងស្ដាំនេះបន្តិចមែនទេអាហ្គេមខាងស្ដាំនេះយើងអាចមើលឃើញពណ៌ក្រហមបន្តិចយើងចង់យកអាពណ៌ខៀវនឹងរុញទៅស្ដាំទៅដើម្បីឲ្យវាគៀបជាប់ខាងហ្នឹងណាដើម្បីយើងរុញវាអញ្ចឹងយើងអាចប្រើភ្លេងម្ដងទៀតក៏បានដែរណាអូខេយើងទៅបបល់អានេះចេះរៀងប្រឆាត់ចេះស្នុកមើលយើងចុចភ្លេងរួចហើយមកចុចអាមុខខាងហ្នឹងណាគឺវាដូរមកភ្លេងហ្នឹងឯងនៅពេលវាដូរអញ្ចឹងអាតំបូលរបស់យើងហ្នឹងវាព្រួយវាដូរដែរអ្នកទាំងគ្នាឃើញអាព្រួយពណ៌ខ្មៅរបស់វានេះហ៎នេះអាព្រួយពណ៌ខ្មៅរបស់វាហ្នឹងយើងចុចអាព្រួយហ្នឹងហើយអូសទៅស្ដាំមកអូសទៅស្ដាំអូវាធ្លាក់ទៅ0ឥឡូវនេះ1ទៅស្ដាំតិចទៀតអូអានោះទៅ2អូអានោះទៅ5ហើយនេះ0ហើយណាអូអានេះនឹងឆ្ងាយទៅអូសទៅស្ដាំអូខេយើងឆែកមើលនេះសិនយ៉ាត្រឹមត្រូវហើយគេយើងទៅផ្ទះវិញអាភ្លេងរបស់យើងនេះចុចភ្លេងអា work ភ្លេងរបស់យើងនេះមកចុចអាក្រោមនេះអាធាតុដើមរបស់វាក្រោមនេះណាហើយយើង zoom ចូលហើយអ្នកទាំងគ្នាមើលនេះមើលណាដូចជាវាគៀបជាប់អាហ្នឹងហើយក៏ប៉ុន្តែនៅពេលពណ៌វាខុសគ្នាអញ្ចឹងយើងដឹងថាវាផ្សេងពីគ្នាតោះយើងដាក់វាជាក្រុមយើងចុចអាពណ៌ខៀវហ្នឹងម្ដងចុច shift ហើយចុចអាក្រហមបាទនេះថាយើងជ្រើសរើសអា2ណាហ្នឹងហើយ
យើងចុច group នេះវាចុច group វាតជាប់គ្នាហើយតោះគេវាតជាប់គ្នានេះហើយយើង zoom ចូលមកចុចខ្លាញ់ទៅទេនេះម្ដងដើម្បីកុំឲ្យឃើញណាបើតាត់អីញ៉ាយណាតោះគេឃើញនេះឃើញតុករបស់យើងហ៎ណាតុកយើងរៀងចឹងហ៎យ៉ាតុកយើងនេះដូចលោកម្យ៉ាងដែរតើមែនទេតុកជើង3តុកជើងស៊ីកាហេងកោងយ៉ាអូខេអឺវីដេអូយើងមួយនេះជាង1ម៉ោងហើយអឺវារៀងវែងបន្តិចដូច្នេះយើងអត់មានពេលសិក្សាកម្មវិធី design ខ្មៅដៃនោះអានឹងចាំមេរៀនមួយទៀតគំតៃអ្នកទាំងអស់គ្នាបើមើលវីដេអូនេះពីដើមដល់ចប់គឺអាចយល់កម្មវិធីធ្វើលំហាត់បានហើយអូខេមុនយើងបាយគ្នាយើងនឹងបន្ថែមអ្វីមួយទៀតយើងចុចអានេះម្ដង Zoom វាចូលឥឡូវយើងពិភាក្សាគ្នាសិនដើម្បីអ្នកទាំងអស់គ្នាយល់បច្ចុប្បន្ននេះរបស់យើងនេះវារៀងចាណាវាអានេះរចនាដូចស្អាតយ៉ាងដែរក៏ប៉ុន្តែនៅពេលដែលវាតជាប់ជាមួយអាស្តុកវិញនេះអានេះកន្លែងនេះយើងចង់ឲ្យវារៀងត្រុតត្រុតទៅក្រោមយ៉ាងដូចយើងជាសាច់ឈើចាញ់យ៉ាងហ្នឹងណាជាចង់កុំឲ្យវាមូលយ៉ាងតែម្ដងដើម្បីយើងបំពេញកិច្ចការហ្នឹងយើងនឹងបន្ថែមអា cylinder នេះគាត់ថាអូវាមក cylinder របស់យើងនេះយើងនឹងអូខេយើង zoom ចូល zoom ចាញ់តិចវិញដើម្បីយើងផ្ដេកវា90 degree កៅមួយនេះកៅមួយហើយយ៉ានេះ90ហើយអូខេហើយយើងអូវារៀងវែងតិចមកបបលវាមកចេះអូខេយើងលុបអាពណ៌បៃតងនេះចេះចោះយើងប្រើការវាយើងរូចនេះមកខាងនេះតិចអូខេយើងបងរួចនេះឲ្យទូនតិចមកនេះអានេះប្រហែល56អូខេអត់អីទេយើងប្រួយវាស្ទូនចាអានេះប្រួយវានេះយើងចង់ឲ្យមូលយើងបាច់ឲ្យមូលណារៀងចាស់យ៉ារៀងចាស់អានេះយើងគ្រាន់តែវាយស្មានឲ្យស្អាតទេណាអូខេហើយយើងចុចអាប្រួយលើនេះដើម្បីទាញវាទៅលើណារួចហើយយើងចុចឲ្យចំអាហ្នឹងអូសវាទៅស្មានអូខេយើងនឹង zoom ចូលតិចទៀតអូខេគោលបំណងយើងនឹងយើងយកអាភ្លេងនេះមកដាក់នៅលើនេះម្ដងណាព្រោះយើងចង់យកអាពណ៌លឿងនេះហ្នឹងពណ៌លឿងពណ៌ក្រូចនេះមកដាក់លើនេះដើម្បីយើងបំពេញគោលបំណងអាយើងចោះហ្នឹងហ៎មែនទេអូខេយើងដាក់រៀងត្រង់រឿងប្រដេករៀងចាស់ចោះណាដូច្នេះអាភ្លេងរបស់យើងនេះវាអត់ត្រង់ស្មើហើយវារៀងប្រដេកបន្តិចអត់អីទេយើងយកអានេះមកដាក់នេះអឺអ្នកខ្ញុំមើលនេះពេលយើងចុចនេះទៅឃើញវាចេញអាព្រូនក្រហមនេះពណ៌ខ្មៅវាដូចទឹកក្រហមវាអស់វាទៅលើមើលអាលេខរបស់វាជំនាញមួយនៅខាងស្មាមកលើតិចទៀតវាសេរ៉ូហ្នឹងបានន័យថាវាប៉ះគ្នាហើយអាបាទខាងក្រោមនេះបាទខាងក្រោមហ្នឹងហើយនឹងអានោះរបស់យើងនោះអាតុករបស់យើងនោះវាប៉ះគ្នាខ្លាំងហ្នឹងឯងដូច្នេះយើងលុបនេះចេញ zoom ចូលតិចទៀតហើយអូខេយើងនឹងអាពណ៌លឿងនេះយើងនឹងដូរវាទៅឲ្យវាចោះវិញណាដូចថាយើងចុចនេះម្ដងចុចពណ៌ក្រូចនេះម្ដងហើយយើងមកចុចនេះម្ដងពេលចុចហ្នឹងទៅវាដូរទៅចេះហើយយើងអាចមើលឃើញនេះឥឡូវនេះវារៀងបើយើងដាក់វាក្រុមជាមួយតុកនេះគឺវាជាកន្លែងនេះចោលហើយជាយ៉ាងដូចវាមិនសូវស្អាតទេយើងប្រួយអានេះឲ្យទូនតិចទៀតចុះមែនទេអូខេយើងប្រួយចាโอเคប្រួយចុះក្រោមតិចទៀតចេះអូសវាទៅស្មាមតិចโอเคមើលនេះតែដល់គេឃើញវានៅប៉ះគ្នាហ្នឹងដូចថាយើងចុចពណ៌ខ្មៅនេះរុញវារៀងទៅក្រោមតិចអានេះចុះក្រោមអាវិជ្ជមាន1មីលីម៉ែត្រ2មីលីម៉ែត្រ2មីលីម៉ែត្រដូចខាងពេក1មីលីម៉ែត្រចុះមើលនេះអូខេប៉ុណ្្នឹងហើយវារៀងចឹងហើយអ្នកដល់គេឃើញអីអត់អាយើងរញ៉េនេះបញ្ចូលតិចចុះមែនទេអត់វាចោះសំនេះប៉ុន្តែខាងក្រោយនេះយើងអត់ចោះវាទេណា
គេអានេះយើងគំវាយស្មានភ្នែកឲ្យស្អាតទេអូខេយើងចុចអាទៀងស្មៅនឹងម្ដងហើយចុច shift ហើយមកចុចអាកប់ពណ៌បៃតងគៀវរបស់យើងនេះដូចតែវាជ្រើសរើសទាំង2ហើយយើងដឹងវាជ្រើសរើសទាំង2ដោយសារវាប្រាប់យើងកន្លែងនេះឬហើយយើងចុច group ពេលយើងចុច group ទៅវានឹងចោះប្រហោងចោះរៀងហ្នឹងហើយវាជាសាច់ឈើនឹងចាញ់ហើយចាំមើលណាអូខេយើងនឹងចុច groupតែគាត់ធ្វើយ៉ាងឲ្យយើងចុចខ្លាំងស្ទេម្ដងមកឥឡូវយើងទៅផ្ទះសិនដើម្បីងាយស្រួលមើលយើងដូរអាផ្លេងរបស់យើងនេះអាវើផ្លេងរបស់យើងនេះមកអាធាតដើមវាវិញណាឥឡូវយើងចុចនេះម្ដង zoom in ហើយអ្នកគាត់គេមើលនេះណាយើងចង់បានវារៀងត្រុតយ៉ាងហ្នឹងណាណាខាងយ៉ាងនេះវាទៅធ្លាយឯព្រោះយើងចង់បានវាថាតែយើងចង់បានវាថាតំណងមកណាយើងចង់បានវាសំដងហើយយើងបបល់វាឲ្យធំបបល់វាចេះមកណាតែគាត់គេឃើញវាជាសាច់ឈើឬក៏អាវត្ថុដែលតក់របស់យើងហ្នឹងគឺវាជារៀងចឹងហ្នឹងណាវាមិនជ្រុងសក់ណាអានេះតក់របស់យើងโอเคមេរៀនយើងចប់ត្រឹមនឹងឯងថ្ងៃនេះចាំពីថ្ងៃទៀតនឹងមានមេរៀនថ្មីមួយទៀតយើងកម្មវិធីយើង design ខ្មៅដៃហើយនឹងគ្រូបញ្ចូលបន្ថែមកម្មវិធី design អីអស់ហ្នឹងអានេះយើងមិនធ្វើព្រាវទេតោះយើងចេះពីនិតក្បួនខ្នាតវាយើងគាត់ថាសម្លឹងយើងដឹងថាយើងចង់ធ្វើអីតែម្ដងព្រោះបើមិនចឹងទេយើងពុយរាវវាខាតពេលយើងវាច្រើនហើយបងអ្នកទាំងអស់គ្នាមានសំណួរអ្វីសរសេរសួរក្នុងវេទិកាទៅខ្ញុំជាសុខាសាជាពីរដ្ឋធានី Phoenix Arizona នៃសហរដ្ឋអាមេរិកអរុណសួស្តីសាយវ៉ាន់សួស្តីរីត្រៃសួស្តីសូមជម្រាបលា